ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី2ថ្ងៃទី2បានកន្លងផុតទៅហើយឥឡូវនេះអ្នកនៅសល់តែ8ថ្ងៃទៀតទេដើម្បីនឹងបដិបត្តិដោយរវេះរវៃដោយខ្លាំងក្លាថ្ងៃទី2គ្រាន់បើបន្តិចជាងថ្ងៃទី1តែការពិបាកនៅតែមានចិត្តដើរទេចិត្តរត់ចុះរត់ឡើងចិត្តរពលរពោចិត្តក្លែងខ្លួនមិននឹងណោចិត្តអន្តះអន្តែងគឺជាចិត្តគ្មានសន្តិភាពគ្មានការស្ងប់ស្ងៀមនៅព្រៃផ្សៃពួនពេកណាស់ដូចជាសត្វព្រៃចិត្តដូចជាស្វាដែលលោតពីមែកឈើមួយទៅមែកឈើមួយទៀតវាអន្តះអន្តែងខ្លាំងណាស់វាពិតជានៅព្រៃផ្សៃខ្លាំងណាស់ដូចជាគោព្រៃដូចជាដំរីព្រៃកាលណាវាចូលមកក្នុងសង្គមមនុស្សវាជាគ្រោះថ្នាក់ធំណាស់វាបង្កើតឲ្យមានសេចក្តីអន្តរាយច្រើនណាស់ប៉ុន្តែមនុស្សដែលមានការពិសោធន៍មនុស្សដែលមានបញ្ញាបង្ហាត់ផ្សាំងដំរីព្រៃនិងគោព្រៃនេះដោយអំណត់និងដោយប្រឹងប្រែងកាលណាបានវឹកវើនហើយសត្វព្រៃនេះប្រែទៅជាសੰងនោះកម្លាំងដ៏មហិមារបស់វាទាំងប៉ុន្មាននឹងបំរើស្ថាបនាសង្គមមនុស្សទៅវិញកម្លាំងវាកាលពីមុនដែលជាគ្រោះថ្នាក់មួយយ៉ាងធំចំពោះសង្គមមនុស្សឥឡូវនេះវាប្រែទៅជាជំនួយមួយយ៉ាងសំខាន់ចំពោះសង្គមមនុស្សទៅវិញចិត្តព្រៃនេះក៏យ៉ាងដូចនេះដែរដរាបណាវានៅមិនទាន់បានផ្សាំងនៅឡើយដរាបនោះវាជាគ្រោះថ្នាក់ធំណាស់វាអាក្រក់ខ្លាំងណាស់ប៉ុន្តែបើយើងបង្ហាត់វឹកវើនផ្សាំងវាបាននោះកម្លាំងដ៏មហិមារបស់វានឹងចាប់ផ្ដើមជួយយើងទៅវិញហើយកម្លាំងដំរីព្រៃមិនអាចប្រៀបធៀបនឹងកម្លាំងចិត្តបានទេកម្លាំងចិត្តខ្លាំងជាងកម្លាំងដំរីព្រៃច្រើនដងណាស់គ្មាននរណាម្នាក់អាចធ្វើទុកយើងបានខ្លាំងជាងចិត្តព្រៃផ្ទាល់របស់យើងទេហើយក៏គ្មាននរណាម្នាក់អាចជួយយើងឲ្យបានល្អប្រសើរជាងចិត្តផ្ទាល់របស់យើងដែលបានបង្ហាត់វឹកវើនបានផ្សាំងឲ្យមានវិន័យនោះឡើយដើម្បីបង្ហាត់វឹកវើនដំរីព្រៃនិងគោព្រៃអ្នកដែលចេះបង្ហាត់វឹកវើនមិនត្រូវក្តៅក្រហាយមិនត្រូវខឹងមិនត្រូវស្អប់សត្វព្រៃនេះទេគេធ្វើការដោយអំណត់និងដោយប្រឹងប្រែងខ្លាំងណាស់ដូចគ្នានេះដែរអ្នកត្រូវតែធ្វើការជាមួយនឹងចិត្តព្រៃរបស់អ្នកដោយអំណត់ជាអតិបរមាអ្នកចង់បង្ហាត់វឹកវើនវាឲ្យបានក្នុងកំណត់តែមួយថ្ងៃឬពីរថ្ងៃទេមិនបានទេអ្នកនឹងប្រែទៅជាក្តៅរលរៀលពីព្រោះវាមិនទាន់បានបង្ហាត់មិនទាន់បានផ្សាំងនៅឡើយមើលចុះខ្ញុំបានប្រើពេលអស់2ថ្ងៃទៅហើយហើយចិត្តនៅតែមិនទាន់បានបង្ហាត់នៅឡើយអ្នកប្រែទៅជាអន្តែអន្តែងទៅជាក្តៅរោរៀលចិត្តក៏ប្រែទៅជាប្រៃផ្សាយថែមទៀតវាប្រែទៅជាគ្រោះថ្នាក់មួយយ៉ាងធំថែមទៀតចូលឲ្យមានអំណត់អ្នកត្រូវតែធ្វើការដោយអំណត់ជាអតិបរមាតែដោយប្រឹងប្រែងឲ្យបានជាប់រហូតនៅទីបំផុតអ្នកនឹងឈ្នះចិត្តគង់តែនឹងប្រែទៅជាមានសណ្ដាប់ធ្នាប់ប៉ុន្តែអ្នកត្រូវតែធ្វើការគ្មាននរណាម្នាក់អាចធ្វើការជំនួសអ្នកបានទេអ្នកត្រូវតែប្រយុទ្ធក្នុងចំបាំងរបស់អ្នកផ្ទាល់អ្នកត្រូវតែធ្វើការសង្គ្រោះធ្វើការរំដោះដោយខ្លួនអ្នកផ្ទាល់ឥតមាននរណាផ្សេងអាចធ្វើការជំនួសអ្នកបានទេអ្នកដែលបានទទួលជោគជ័យក្នុងការត្រួតត្រាលើចិត្តអ្នកដែលបានទទួលជោគជ័យក្នុងការធ្វើចិត្តឲ្យបរិសុទ្ធបុគ្គលដែលបានប្រែទៅជារួចរដោះទៅជាអ្នកត្រាស់ដឹងដោយមេត្តានិងករុណាជាអតិបរមាបុគ្គលនោះបង្ហាញមាគាប៉ុន្តែអ្នកត្រូវតែដើរនៅលើមាគាដោយខ្លួនឯងមួយជំហានម្ដងមួយជំហានម្ដងអ្នកត្រូវតែទៅឲ្យដល់គោលដៅចុងបំផុតគ្មាននរណាម្នាក់លីអ្នកដាក់លើស្មាហើយនាំអ្នកទៅដល់គោលដៅទីបំផុតបានទេមិនបានទេមនុស្សម្នាក់ម្នាក់ត្រូវតែធ្វើការដោយខ្លួនឯងពិតមែនហើយកាលណាអ្នកចាប់ផ្ដើមឈានដើរនៅលើមាគាធម៌មាគានៃការរំដោះមាគានៃការត្រាស់ដឹងតាមច្បាប់ធម្មជាតិច្បាប់សកលនៃធម្មជាតិអ្នកត្រូវតែបាននៅជាប់ជាមួយនឹងធម្មធាតុយ៉ាងល្អរបស់ព្រះអរិយបុគ្គលធម្មធាតុយ៉ាងល្អប្រសើររបស់ព្រះធម៌ហើយមានសទ្ធាជ្រះថ្លានិងកម្លាំងផងអ្នកចាប់ផ្ដើមទទួលការគាំទ្រជាច្រើនណាស់ខ្ញុំដឹងដោយសារការពិសោធន៍របស់ខ្ញុំផ្ទាល់ហើយនឹងដោយសារការពិសោធន៍របស់សិស្សច្រើនអ្នកណាស់អ្នកនឹងបានទទួលការគាំទ្រនេះ
អាចហៅថាជាការអនុគ្រោះជាការលើកលែងទោសឬក៏ជាអ្វីក៏បានដែរអ្នកនឹងបានទទួលការគ្រប់គ្រងនេះប៉ុន្តែជំហាននីមួយៗរបស់អ្នកត្រូវតែនៅលើមាគ៌ាជាដរាបមានរឿងមួយដែលបានកើតឡើងក្នុងសម័យដែលព្រះសម្មាសម្ពុទ្ធគង់នៅឡើយសម័យមួយនោះទ្រង់គង់នៅមជ្ឈមណ្ឌលធំមួយនៅក្នុងក្រុងសាវត្ថីជារាជធានីនៃប្រទេសកោសលបព្វជិតនឹងដូនជីជាច្រើនអង្គ តែតេជោមករៀនវិបស្សនាអំពីសំណាក់ព្រះអង្គជនក្រហមប្រុសស្រីជាច្រើនតែតេជោមករៀនបច្ចេកទេសនេះពីសំណាក់ព្រះអង្គដែរហើយបានទទួលផលប្រយោជន៍បរមម្នាក់តែងតែទៅស្ដាប់ធម្មទេសនាពេលល្ងាចតែមិនបដិបត្តិធម៌ទេនាពេលល្ងាចមួយនោះគាត់បានចូលមកមុនគេហើយបានឃើញព្រះពុទ្ធគង់នៅតែមួយព្រះអង្គឯងគាត់បានចូលទៅរកព្រះអង្គហើយថ្វាយបង្គំទូលថាបព្វិតប្រកាសរណាថ្លៃវិសេសមានសំណួរមួយជាតែមករំ បបិតប្រកាសរណាថ្លៃវិសេសមានសំណួរមួយជាតែមករំខានទូលបង្គំហើយទូលបង្គំរារែកមិនហ៊ានទូលសួរព្រះអង្គនៅពេលដែលមានមនុស្សច្រើនឥឡូវនេះព្រះអង្គគង់នៅតែមួយព្រះអង្គគត់ដូច្នេះសូមទ្រង់ព្រះមេត្តាប្រោសអនុញ្ញាតឲ្យទូលបង្គំសួរសំណួរនេះផងចុះសាធុសាធុសាធុល្អហើយមាណពរឿងធម៌មិនត្រូវឲ្យមានការច្របូកច្របល់ណាមួយនៅក្នុងចិត្តឡើយ អ្នកសួរមកចុះបុរសក៏ថ្លែងថាទូលបង្គំបានចូលមកកាន់ទីនេះជាច្រើនឆ្នាំមកហើយបានយល់ឃើញអំពីការបង្រៀនរបស់ព្រះអង្គថាជាការល្អប្រពៃណាស់ប៉ុន្តែទូលបង្គំបានពិនិត្យមើលមនុស្សដែលបានមកចូលរៀននៅទីនេះហើយបានសង្កេតឃើញថាមានអ្នកខ្លះពិតជាបានរួចរាល់បានត្រាស់ដឹងពេញបរិបូរណ៍មែនចរិយាមារយាទរបៀបរស់នៅការប្រាស្រ័យទាក់ទងជាមួយនឹងអ្នកដទៃគ្រប់កាលៈទេសៈ បង្ហាញឲ្យឃើញច្បាស់ណាស់ថាគេជាមនុស្សបានរួចរាល់តែមនុស្សមួយចំនួនទៀតមិនទាន់បានរួចរាល់ពេញបរិបូរណ៍នៅឡើយទេប៉ុន្តែមានការផ្លាស់ប្ដូរយ៉ាងច្រើនបានកើតឡើងនៅក្នុងជីវិតរបស់គេទូលបង្គំបានសង្កេតឃើញថាការផ្លាស់ប្ដូរទៅរកផ្លូវល្អជាច្រើនបានកើតឡើងក៏ប៉ុន្តែព្រះករុណាថ្លៃវិសេសមានមនុស្សជាច្រើនដូចជាទូលបង្គំជាដើមគ្មានការផ្លាស់ប្ដូរអ្វីសោះ ទូលបង្គំនៅតែដដែលដោយពីមុនសំណួររបស់ទូលបង្គំគឺថាព្រះអង្គមានឫទ្ធិអំណាចខ្លាំងណាស់ព្រះអង្គមានប្រតិអនិតអសូរខ្លាំងណាស់បើមានគេមករកព្រះអង្គជាទីពឹងហេតុអ្វីក៏ព្រះអង្គមិនប្រើឫទ្ធិអំណាចប្រើសេចក្តីអនិតអសូររបស់ព្រះអង្គទាំងអស់ដើម្បីរំដោះគេទាំងអស់នោះផងហេតុអ្វីក៏មានអ្នកខ្លះនៅមិនទាន់បានរួចរាល់ឬក៏បានរួចរាល់តែពាក់កណ្ដាល ព្រះករុណាថ្លៃវិសេសនេះហើយជាសំណួរដែលចេះតែមករំខានទូលបង្គំព្រះពុទ្ធញញឹមនេះហើយជារឿងដែលព្រះអង្គបានបង្រៀនរហូតមកប៉ុន្តែមនុស្សមិនចង់យល់តើឲ្យព្រះអង្គធ្វើដូចម្តេចកើតដូច្នេះព្រះអង្គក៏ពន្យល់ហើយរបៀបពន្យល់របស់ព្រះអង្គខុសពីគ្នាជាដរាបស្របទៅតាមកម្ពស់ទឹកចិត្តរបស់សិស្សដែលបានមកជួលសួរជួនកាលព្រះអង្គឆ្លើយជាសំណួរត្រឡប់ទៅវិញ ហើយក្នុងករណីនេះព្រះអង្គក៏បានសួរត្រឡប់ទៅវិញមនាលមាណពតើអ្នកមកពីស្រុកណាព្រះករុណាថ្លៃវិសេសទូលបង្គំមកពីក្រុងសាវត្ថីរាជធានីនៃប្រទេសកោសលទេមិនមែនទេបើមើលទៅភិនភាកមុខមាត់របស់អ្នកបានបង្ហាញឲ្យទៅថាគាត់ឃើញថាអ្នកមិនមែនមកពីស្រុកនេះទេអ្នកច្បាស់ជាមកពីទីផ្សេងហើយចូលមកតាំងទីរស់នៅស្រុកនេះហើយ ព្រះករុណាថ្លៃវិសេសត្រូវមែនហើយតាមការពិតទូលបង្គំជាអ្នកស្រុកមគ្គធៈនៅក្រុងរាជគ្រឹះទូលបង្គំបានមកតាំងទីរស់នៅទីនេះកាលពីពី3ឆ្នាំមុននេះឯងល្អហើយមាណពដោយបានមករស់នៅទីនេះតើអ្នកបានផ្ដាច់ការតាក់ទងជាមួយនឹងរាជគ្រឹះជាមួយនឹងមគ្គធៈអស់ហើយឬអ្នកឈប់ទៅកាន់ទីនោះទៀតហើយឬអ្វីក្រាបទូលមិនដូច្នោះទេទូលបង្គំនៅតែទៅមកទីនោះ ទូលបង្គំមានបងប្អូនមានមិត្តភក្តិហើយថែមទាំងមានរបររកស៊ីនៅទីនោះទៀតផងជារៀងរាល់ឆ្នាំទូលបង្គំតែងទៅទៅកាន់ក្រុងរាជគ្រឹះជាញឹកញយណាស់អោតថាគតដឹងហើយអ្នកចេះតែធ្វើដំណើរពីទីនេះទៅរាជគ្រឹះដូច្នេះអ្នកប្រកាសជាស្គាល់ផ្លូវពីទីនេះទៅរាជគ្រឹះច្បាស់លាស់ណាស់ពីព្រោះអ្នកបានដើរតាមផ្លូវនេះជាច្រើនដងមកហើយព្រះករុណាថ្លៃវិសេសប្រកាសមែនហើយទូលបង្គំស្គាល់ផ្លូវនេះច្បាស់ណាស់ ឥឡូវនេះចូលប្រាប់តថាគតមកមើលដោយបានមកតាំងទីរស់នៅទីនេះអ្នកត្រូវតែមានមិត្តភក្តិច្រើនណាស់
Hỡi khăn ông châm nào mệt phẹt tàng nú. Miền nẹ khá prai tờ chỉ mệt dàng chết sát là bỏ nẹ phong mẹn thế. ប្រកាសរណាថ្លៃពិសេសប្រកាសមែនហើយមានអ្នកខ្លះបានប្រែទៅជាមិត្តយ៉ាងជិតស្និទ្ធរបស់តួមង្គមដូច្នេះមិត្តដែលជិតស្និទ្ធនឹងអ្នកប្រកាសជាដឹងថាអ្នកមិនមែនជាមនុស្សនៅទីនេះទេតាមការពិតអ្នកមកពីមគ្គដ្ឋានមកពីនគររាជគ្រឹះហើយបានមកតាំងទីរស់នៅទីនេះហើយគេដឹងទៀតថាអ្នកនៅទីធ្វើដំណើរទៅមកជាច្រើនដងណាស់ក្នុងមួយឆ្នាំមួយឆ្នាំតើប្រកាសមែនឬទេ ប្រកាសរណាថ្លៃពិសេសប្រកាសមែនហើយដូច្នេះអ្នកទាំងអស់នោះដឹងថាអ្នកស្គាល់ផ្លូវពីនេះទៅរាជគ្រឹះច្បាស់ណាស់ប្រកាសរណាថ្លៃពិសេសប្រកាសមែនហើយហើយមិត្តខ្លះច្បាស់ជាសួរអ្នកថាតើផ្លូវនោះវាយ៉ាងម៉េចតើអ្នកទុករឿងនេះជាការសម្ងាត់ឬក៏អ្នកពន្យល់ប្រាប់គេប្រកាសរណាថ្លៃពិសេសអត់មានការវៃជាការសម្ងាត់ទេទូលបង្គំតែងតែនិយាយពន្យល់ប្រាប់គេច្បាស់លាស់ណាស់ថាអ្នកឯងត្រូវចាប់ផ្ដើមពីទីនេះ ចាប់ពីសាវត្ថីឈ្មោះទៅទិសខាងកើតអ្នកដើរតាមផ្លូវនេះតាមផ្លូវនោះរួចបត់តាមនេះបត់តាមនោះអ្នកនឹងទៅដល់កិយាអ្នកចេះតែដើរតាមផ្លូវនេះតទៅអ្នកនឹងទៅដល់រាជគ្រឹះទូលបង្គំពន្យល់ប្រាប់ផ្លូវទាំងស្រុងយ៉ាងច្បាស់ណាស់មនាលមាណពនេះមានន័យថាណោណាម្នាក់ដែលបានស្ដាប់សេចក្តីពន្យល់ប្រាប់ផ្លូវរបស់អ្នករួចហើយអ្នកនោះត្រូវតែបានទៅដល់រាជគ្រឹះមែនឬទេប្រកាសរណាថ្លៃពិសេស បើអ្នកណាមិនបានដើរនៅលើផ្លូវនេះទេគេមិនអាចទៅដល់រាជគ្រឹះបានឡើយព្រះអង្គមនាលមាណពនេះហើយដែលតថាគតតែងតែនិយាយពន្យល់រាល់ថ្ងៃមនុស្សជាច្រើនបានដឹងយ៉ាងច្បាស់ថានៅទីនេះមានបុគ្គលមួយអង្គបានរួចរដោះពេញបរិបូរដែលបានទៅដល់គោលដៅទីបំផុតហើយគេបានចូលមករកតថាគតហើយសួរថាតើមានគេយ៉ាងម៉េចតថាគតមិនដែលបានទុករឿងនេះជាការសម្ងាត់ទេ តថាគតបានពន្យល់ប្រាប់គេយ៉ាងច្បាស់ណាស់ថាអ្នកត្រូវតែដើរតាមរបៀបនេះហើយអ្នកនឹងបានទៅដល់ដំណាក់នេះដំណាក់នោះហើយបើអ្នកចេះតែខំដើរតទៅទៀតនោះអ្នកនឹងបានទៅដល់គោលដៅទីបំផុតហើយបាននរណាម្នាក់បានលឺហើយគ្រាន់តែនិយាយថាសាធុសាធុសាធុរួចថ្វាយបង្គំ3ដងតែមិនបានដើរមួយជំហានសោះនៅលើមាគាតើធ្វើដូចម្តេចអ្នកនោះនឹងបានទៅដល់គោលដៅទីបំផុតបាន តើឲ្យតថាគតធ្វើដូចម្តេចកើតតថាគតបានបង្ហាញមាគាតថាគតបានបំពេញកិច្ចការរួចហើយដូច្នេះអ្នកណាដែលបានចាប់ផ្ដើមដើរនៅលើមាគាអ្នកណាបានឈានមួយជំហានអ្នកនោះបានចូលជិតគោលដៅបានមួយជំហានអ្នកណាបានដើរ100ជំហានអ្នកនោះបានចូលជិតគោលដៅបាន100ជំហានអ្នកណាបានដើរគ្រប់ជំហានទាំងអស់អ្នកនោះមុខជាបានទៅដល់គោលដៅទីបំផុតហើយ មនុស្សម្នាក់ម្នាក់ត្រូវតែដើរនៅលើមាគាគ្មាននរណាដទៃអាចដើរជំនួសបានទេគ្មាននរណាដទៃទេបើសិនជាខ្ញុំស្រេកទឹកហើយមានអ្នកដទៃផឹកទឹកជំនួសខ្ញុំមិនបាត់ស្រេកទឹកទេដើម្បីឲ្យបាត់ស្រេកខ្ញុំត្រូវតែផឹកទឹកដោយខ្លួនឯងបើខ្ញុំឈឺហើយមានអ្នកដទៃលេបថ្នាំជំនួសជំងឺខ្ញុំមិនបានជាសះស្បើយទេខ្ញុំត្រូវតែលេបថ្នាំដោយខ្លួនឯងជាការងាយណាស់តែយើងនៅតែមិនចង់បដិបត្តិទៀត យើងចេះតែរងចាំឲ្យរទ្ធានុភាពអស្ចារ្យចិត្តល្អណាមួយធ្វើໄວឲ្យយើងធ្វើយ៉ាងនេះមិនបានការទេមនុស្សម្នាក់ម្នាក់ត្រូវតែធ្វើការសង្គ្រោះដោយខ្លួនឯងផ្ទាល់មនុស្សម្នាក់ម្នាក់ត្រូវតែដើរគ្រប់ជំហានទាំងអស់នៅលើមាគាដោយខ្លួនឯងតាមព្រះពុទ្ធដីកាផ្ទាល់ជាភាសាបាលីជាភាសាដែលព្រះអង្គប្រើជាភាសាໃນប្រទេសឥណ្ឌានាសម័យនោះទ្រង់បានពន្យល់ថាទុំមេហិ អកតរុតថាគតអកតរុតថាគតទុំេហិកិច្ចអាតពងអ្នកត្រូវតែធ្វើការដោយរវិះរវៃដោយខ្លាំងក្លាដើម្បីជាការរំដោះរបស់អ្នកតថាគតាតថាគត មានន័យថាបុគ្គលដែលបានរួចរដោះគឺបុគ្គលដែលបានទៅដល់គោលដៅចុងបំផុតនៃបរមត្ថសច្ចៈនៃសេចក្តីពិតគឺជាអនន្តៈដែលគ្មានទីបំផុតបុគ្គលណាមួយដែលបានប្រែទៅជាព្រះតថាគតដែលបានទៅដល់គោលដៅទីបំផុតរួចហើយនឹងចង្អុលបង្ហាញប្រាប់មេគាដល់អ្នកដោយសេចក្តីអាណិតអាសូរក្រៃលែងនេះជាមេគាអខាតារោ ប្រែមកថាព្រះអង្គគ្រាន់តែចង្អុលប្រាប់ផ្លូវថានេះជាផ្លូវតែប៉ុណ្ណោះអខាតារោតថាគតា
បុគ្គលណាក៏ដោយដែលបានទៅដល់គោលដៅនេះនឹងគ្រាន់តែចង្អុលបង្ហាញប្រាប់មេគីតែប៉ុណ្ណោះនោះម្នាក់ម្នាក់ត្រូវតែដើរនៅលើមេគីត្រូវតែធ្វើការសង្គ្រោះដោយខ្លួនឯងផ្ទាល់បើគេទទួលយល់ព្រមយ៉ាងដូច្នេះថាខ្ញុំត្រូវតែដើរនៅលើមេគីខ្ញុំត្រូវតែឈានគ្រប់ជំហានទាំងអស់ដើម្បីនឹងឲ្យបានទៅដល់គោលដៅទីបំផុតនោះសំណួរដែលចោទឡើងគឺថាតើផ្លូវយ៉ាងដូចម្តេចហើយតើរបៀបដើរនៅលើផ្លូវនោះយ៉ាងដូចម្
ធម៌មិនមែនសម្រាប់សំដែងអំពីទស្សនវិជ្ជាខ្ពស់ខ្ពស់ទេធម៌សម្រាប់ឲ្យមនុស្សបដិបត្តិតាមដូច្នេះគេត្រូវតែយល់ថាតើច្បាប់នេះយ៉ាងដូចម្តេចតើធម្មជាតិនេះយ៉ាងដូចម្តេចគេត្រូវតែយល់ថាបើខ្ញុំបំពេញច្បាប់ខ្ញុំនឹងត្រូវទទួលទោសភ្លាមនៅក្នុងពេលឥឡូវនេះនឹងក្នុងជាតិនេះបើខ្ញុំរស់នៅស្របទៅតាមច្បាប់ត្រឹមត្រូវតាមច្បាប់ខ្ញុំនឹងចាប់ទទួលរង្វាន់ខ្ញុំនឹងចាប់ផ្ដើមធ្វើដំ
ពីបានកន្លងផុតទៅហើយឥឡូវនេះអ្នកខ្លះប្រែទៅជាមិត្តយ៉ាងជិតស្និទ្ធរបស់អ្នកផ្សេងទីនោះវាមិនមានប្រយោជន៍អ្វីទេធម៌ត្រូវតែពន្យល់តាមពាក្យយ៉ាងងាយជាដរាបមិនអីទេតថាគតនឹងពន្យល់អ្នកជាថ្មីទៀតរួចទ្រង់ពន្យល់ដោយពាក្យយ៉ាងខ្លីតាមភាសាដែលទ្រង់បានប្រើនាសម័យនោះ Sabbapasekaranang kusalasayupasampada sacitta pariyodapanang etang Buddhana sasanang etang Buddhana sasanang sasanang ប្រែមកថាការព្រៀនប្រដៅ ពុទ្ធានាង ប្រែមកថារបស់ព្រះពុទ្ធគ្រប់ព្រះអង្គ នេះជាការព្រៀនប្រដៅរបស់ព្រះពុទ្ធគ្រប់ព្រះអង្គ ទ្រង់មិនដែលមានព្រះបន្ទូលថានេះជាការព្រៀនប្រដៅរបស់តថាគតឡើយ ព្រះពុទ្ធមិនមែនជាឈ្មោះរបស់នរណាម្នាក់ទេ ព្រះពុទ្ធមានន័យថាបុគ្គលដែលបានត្រាស់ដឹងបុគ្គលដែលបានរួចរដោះព្រះនាមរបស់ព្រះអង្គគឺគោដមហើយការបានត្រាស់ដឹងជាព្រះពុទ្ធមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់មនុស្សតែម្នាក់មិនមែនមានតែព្រះគោដមមួយអង្គទេដែលអាចត្រាស់ជាព្រះពុទ្ធបាននោះអ្នកណាក៏ដោយអាចត្រាស់ជាព្រះពុទ្ធបានដែរប្រកបមែនហើយគឺថាមិនមែនជាការងាយទេអ្នកចូលមករួមធម្មសិក្សាដល់ថ្ងៃហើយសង្ឃឹមថាបានត្រាស់ជាព្រះពុទ្ធ អោទេទេមិនកើតទេគឺជាការមួយតឹងរឹងខ្លាំងណាស់តឹងរឹងខ្លាំងណាស់ប៉ុន្តែដោយចេតិកំប្រឹងធ្វើការតឹងរឹងតទៅអ្នកខ្លះអាចមានលទ្ធភាពនឹងប្រែទៅជាអ្នកត្រាស់ដឹងពេញបរិបូរណ៍ទៅជាព្រះពុទ្ធមួយព្រះអង្គបានហើយកាលណាបុគ្គលណាមួយបានត្រាស់ដឹងទៅជាព្រះពុទ្ធទ្រង់នឹងព្រៀនប្រដៅតែអំពីរឿងនេះគ្មានអ្វីក្រៅពីនេះឡើយនេះជាការព្រៀនប្រដៅរបស់បុគ្គលអ្នកត្រាស់ដឹងគ្រប់អង្គ តាការព្រៀនប្រដៅយ៉ាងដូចម្តេចសัพเพปาปัสสะอกรณังอกรณังប្រែមកថាវាចាសัพเพប្រែមកថាទាំងអស់ปาปัสสะប្រែមកថាអំពើបាបสัพเพปาปัสสะอกรณังប្រែមកថាចូលវាចាអំពើបាបអំពើអកុសលទាំងអស់រួចហើយកុសលសុបសម្បត្តិប្រែមកថាឲ្យប្រព្រឹត្តអំពើកុសលអំពើបុណ្យឲ្យចូលទៅក្នុងវិស័យបុណ្យ ឧបសម្បទាប្រែមកថាឲ្យបួសជាបព្វជិតរួចហើយសច្ចតៈបរិយោទ្យបណ្ណំប្រែមកថា
ឲ្យចេះតែខំធ្វើចិត្តខ្លួនឯងឲ្យបរិសុទ្ធផូរផង់ចប់តែប៉ុណ្ណេះវាចាអំពើអកុសលអំពើបាបទាំងអស់ប្រព្រឹត្តតែអំពើកុសលអំពើបុណ្យហើយចេះតែខំធ្វើចិត្តឲ្យបរិសុទ្ធផូរផង់ព្រះធម៌ទាំងស្រុងមាននៅក្នុងទីនេះគ្មានខ្វះអ្វីទេអ្នកមិនត្រូវបន្ថែមអ្វីទៀតទេហេតុនេះហើយបានជាគេហៅថាបរិបុណ្ណំប្រែមកថាពេញបរិបូរ ហើយអ្នកមិនត្រូវដកអ្វីចេញទេសូម្បីតែកំហុសប៉ុនល្អងធូលីដែលត្រូវដកចេញក៏គ្មានផងហេតុនេះហើយបានជាគេហៅថាបរិសុទ្ធធាំងប្រែមកថាបរិសុទ្ធជាអតិបរមាគ្មានអ្វីនឹងត្រូវដកចេញគ្មានអ្វីនឹងត្រូវបន្ថែមឡើយនេះហើយគឺព្រះធម៌វាចាអំពើបាបប្រព្រឹត្តអំពើបុណ្យធ្វើចិត្តឲ្យបរិសុទ្ធផូរផង់សាសនានីមួយៗ ដែលគួរនឹងហៅថាសាសនានិងនិយាយថាយ៉ាងនេះដូចគ្នាកាលណាលោកអ្នកត្រាស់ដឹងព្រៀនប្រដៅធម៌ព្រះអង្គនឹងព្រៀនប្រដៅទេធម៌សកលព្រះអង្គមិនដែលព្រៀនប្រដៅឲ្យប្រកាន់និកាយឡើយធម៌សកលធម៌អនន្តជាធម៌ដែលគ្មានទីបំផុតច្បាប់ធម្មជាតិជាច្បាប់អនន្តប្រែថាគ្មានទីបំផុតពីមុនក៏យ៉ាងនេះឥឡូវក៏យ៉ាងនេះហើយតទៅអនាគតក៏យ៉ាងនេះដែរ គឺច្បាប់ដែលអនុវត្តទៅលើមនុស្សគ្រប់រូបទាំងអស់នេះជាធម៌ប៉ុន្តែដោយមានភាពប្រតិបត្តិដោយមកពីអវិជ្ជាមនុស្សភ្លេចខ្លឹមសារធម៌អស់ហើយគេក៏យកធម៌មកធ្វើជានិកាយរួចហើយបង្កើតនិកាយនេះបង្កើតនិកាយនោះនិកាយដទៃមួយទៀតនៅពេលនោះពាក្យពេចន៍ទាំងអស់នេះក៏ចាប់ផ្ដើមមានន័យខុសគ្នាគេសូត្រដូចគ្នាថាវាចាអំពើបាប គ្មានសាសនាណាមួយនិយាយថាត្រូវតែប្រព្រឹត្តអំពើបាបទេគេនិយាយដូចគ្នាថាឲ្យប្រព្រឹត្តអំពើកុសលអំពើបុណ្យគ្រប់សាសនាគ្រប់ប្រពៃណីទាំងអស់និយាយថាដូច្នេះក៏ប៉ុន្តែនៅតែមានភាពខុសគ្នាច្រើនណាស់មានការពន្យល់ខុសគ្នាច្រើនណាស់តើបាបយ៉ាងម៉េចហើយបុណ្យយ៉ាងម៉េចកាលណាធម៌ប្រែទៅជានិកាយនោះនិកាយពិសេសនេះអ្នកដែលគេហៅថាអ្នកកាន់សាសនានៃនិកាយពិសេសនេះអ្នកដែលគេហៅថាជាទីគោរពបូជានៃនិកាយពិសេសនេះ អ្នកដែលគេហៅថាជាទីគោរពបូជានៃនិកាយពិសេសនេះគេអាចប្រើសម្លៀកបំពាក់បែបនេះឬបែបនោះគេអាចមានគ្រាប់ផ្គាំបែបនេះឬបែបនោះគេអាចមានសញ្ញានៅលើថ្ងាសបែបនេះឬបែបនោះមានអាការៈខាងក្រៅបែបនេះឬបែបនោះមនុស្សនៅកាន់និកាយពិសេសនេះនឹងនិយាយថាអ្នកទាំងអស់ដែលមានអាការៈខាងក្រៅបែបនេះជាអ្នកកាន់សាសនាអ្នកឯទៀតមិនមែនជាអ្នកកាន់សាសនាទេដូច្នេះគេក៏បានឲ្យន័យមួយខុសអំពីន័យដើមទៅ ในมวยเทียดคือนิกายนิมวยนิมวยมนุษย์ดักการนิกายพิเศษนี้เตรียมแต่ทเวปิธีบอนปิธีโบจีแบบนี้หรือแบบนู้นนิกายนิมวยนิมวยเป็นพิธีเซ็งเซ็งขอกขอกนี้หายเนี่ยดักการนิกายพิเศษมวยนั่งนิยายถาเนี่ยได้ประรบทเวปิธีโบจีปิธีบอนปิธีศาสนาแบบนี้จิมนุษย์จิตติโกรบโบจีหายเนี่ยได้มันประรบทเวมันแม่นจิมนุษย์จิตติโกรบโบจีเต้คือที่มนุษย์บาป គេក៏បានឲ្យនៃប្រទេសផ្ដាស់មួយអំពីអំពើបាបនិងបុណ្យនេះទៅនៃមួយទៀតដែលគេបានឲ្យគឺនាំឲ្យរឹតតែមានភាពច្របូកច្របល់ថែមទៀតនិកាយនីមួយនីមួយមានជំនឿមានលទ្ធិមានទស្សនវិជ្ជាផ្សេងផ្សេងនិកាយនីមួយនីមួយមានជំនឿលើទស្សនវិជ្ជានេះលទ្ធិនោះអ្នកទាំងឡាយណាជឿតាមលទ្ធិតាមទស្សនវិជ្ជានេះជាមនុស្សជាទីគោរពបូជាអ្នកដែលមិនជឿតាមនេះទេមិនមែនជាមនុស្សជាទីគោរពបូជាទេ ការឲ្យនៃអំពីបាបនិងបុណ្យបែបនេះធ្វើឲ្យខូចដល់ធម៌អរលីងប៉ុន្តែនៃរបស់ធម៌មិនអាចខុសគ្នាបានទេគឺជានៃសកលដែលជាអនន្តៈគ្មានទីបំផុតតើយ៉ាងដូចម្តេចដែលហៅថាបាបហៅថាអំពើអកុសលអំពើណាមួយដែលគេធ្វើដោយកាយឬដោយវាចាហើយនាំឲ្យមានទុក្ខមានទោសមានការឈឺចាប់ដល់សត្វដទី នាំឲ្យខូចសន្តិភាពខូចសុខដុមរមនាដល់សត្វដទីជាអំពើបាបជាអំពើអកុសលហើយតើយ៉ាងណីម្តេចដែលហៅថាអំពើបុណ្យអំពើកុសលអំពើណាមួយដែលធ្វើដោយកាយឬដោយវាចាដែលគ្រប់គ្រងដែលជួយសត្វដទីដែលផ្ដល់បរិយាកាសសន្តិភាពនិងសុខដុមរមនាដែលមិនធ្វើឲ្យខូចសន្តិភាពនិងសុខដុមរមនារបស់គេដែលមិនធ្វើទុក្ខមិនធ្វើឲ្យគេឈឺចាប់ ជាអំពើបុណ្យជាអំពើកុសលនេះជានៃសកលកាលណាគេចូលទៅក្នុងធម៌កាន់តែជ្រៅទៅជ្រៅទៅតាមការពិសោធន៍គេនឹងឃើញយ៉ាងច្បាស់ថាការឲ្យនៃនេះស្របទៅតាមច្បាប់ធម្មជាតិច្បាប់ទី 1
Vì cha ông bơ bạp tiền lái, hai thả sờ, cả rô nơi không thoa mà chạy nhà. Công thơ ông bơ na mùi đòi cai rực đòi vì cha, đại thơ tốc đòi sát đòi tì, chôl rô nơi không thoa mà chạy nhà. Chôl bà phật ông bơ của sao tiền lái. Hai, ông bơ của sao bà sao bà phát, cứ cá trua tra lửa chật. Mình trời nơi không tia sập hiệp chất đòi bò nhẹ tì, trời riêng rộ biếp đảm bay những thơ chất ở mũ, riêng phùng rí ca thơ chất ở mốt. Đói miên ông phương của sao chỉ mù lật thán, đói cứ miên vây mùi và trang nâng nền nàm nét, đói rùa chạm phót bì cầm hăng, bì ca sọc phơm, bì ca phía bạc. Ní chì ông phương giang phá xa bằng phót. Cả nà kê chạm phá đám đá nơi lươi mê kì, kê nâng khơn chạm bác nát thà, ca priên phá đáy miên lạ khả nạ chìa xa col phá con nà. Chùm hiên tì mùi dương hai thà sờ, chùm hiên tì pí hai thà sạ mà thế, chùm hiên tì bấy hai thà bà nhá, คือการถือจัดឲ្យបរិសុទ្ធពោផងបញ្ញាមានន័យថាបញ្ញាញាណការពិសោធន៍ផ្ទាល់អំពីសេចក្តីពិតនៅខាងក្នុងហើយពង្រីកបញ្ញារបស់ច្បាប់សកលនិងការផ្លាស់ប្ដូរផ្នត់ទម្លាប់ចិត្តនៅថ្នាក់យ៉ាងជ្រៅបំផុតឥឡូវនេះជំហានទី1គឺសិលធម្មចរិយាជាដំបូងគេចាប់ផ្ដើមយល់អំពីសិលដោយប្រាជ្ញាឈ្លាសវៃតែប៉ុណ្ណោះពិតមែនហើយខ្ញុំមិនត្រូវធ្វើអំពើណាមួយដោយកាយឬដោយវាចា ដែលធ្វើទុកសត្វដតីទេឧទាហរណ៍ថាបើមាននរណាម្នាក់មកវាខ្ញុំមកសម្លាប់ខ្ញុំខ្ញុំប្រកាសជាមិនចូលចិត្តទេខ្ញុំមិនព្រមទេដូច្នេះបើខ្ញុំវាយអ្នកដតីឬសម្លាប់អ្នកដតីអ្នកនោះក៏មិនព្រមដូចគ្នាដែរហេតុនេះខ្ញុំមិនត្រូវធ្វើអ្វីដែលខ្ញុំមិនចង់ឲ្យគេធ្វើចំពោះខ្ញុំទេខ្ញុំមិនត្រូវសម្លាប់ទេការសម្លាប់នេះធ្វើឲ្យឈឺចាប់ធ្វើឲ្យមានទុកដល់អ្នកដតីបើនរណាម្នាក់ លួចប្លន់របស់អ្វីមួយដែលខ្ញុំស្រឡាញ់ពេញចិត្តខ្ញុំមិនចូលចិត្តទេខ្ញុំមានការឈឺចាប់ដូច្នេះខ្ញុំមិនត្រូវលួចរបស់អ្វីមួយដែលជារបស់អ្នកដតីទេការលួចនេះនឹងធ្វើឲ្យអ្នកនោះមានការឈឺចាប់ខ្ញុំមិនត្រូវធ្វើអំពើនេះទេបើនរណាម្នាក់កំហែងចាប់ចង់ឬប្រព្រឹត្តខុសក្នុងកាមចំពោះសមាជិកម្នាក់នៅក្នុងគ្រួសារខ្ញុំខ្ញុំមិនចូលចិត្តទេខ្ញុំមានការឈឺចាប់បើនរណាម្នាក់និយាយកុហក ហើយសាលបងបោកបញ្ឆោតខ្ញុំខ្ញុំមិនចូលចិត្តទេខ្ញុំមិនត្រូវនិយាយកុហកហើយបោកបញ្ឆោតអ្នកដទៃដែរកាលណានរណាម្នាក់និយាយពាក្យក្រោធគ្រាតត្រគោះបោះបោកមកលើខ្ញុំខ្ញុំមិនចូលចិត្តទេដូច្នេះខ្ញុំក៏មិនត្រូវនិយាយពាក្យក្រោធគ្រាតត្រគោះបោះបោកទៅរកអ្នកដទៃទេគេច្បាស់ជាមិនចូលចិត្តទេខ្ញុំដឹងហើយមនុស្សគ្រប់រូបក៏យល់ថាគេមិនត្រូវធ្វើនេះមិនត្រូវធ្វើនោះទេ ប៉ុន្តែកាលណាគេពុលនឹងថ្នាំឬស្រវឹងស្រាគេមិនអាចជួយខ្លួនគេបានទេគេត្រូវជាទាសាទាសីរបស់គ្រឿងពុលពិសេសនេះហើយប្រព្រឹត្តអំពើទាំងអស់ដែលគេមិនចង់ធ្វើខ្ញុំមិនត្រូវប្រើប្រាស់គ្រឿងពុលណាមួយឡើយគេយល់យ៉ាងនេះនៅផ្ទៃខាងលើនេះចិត្តតាមប្រាជ្ញាឆ្លៀវៃរបស់ចិត្តតាមរបៀបមួយទៀតគេចាប់ផ្ដើមយល់បានជ្រៅជាងនេះបន្តិចប៉ុន្តែនៅតែតាមប្រាជ្ញាឆ្លៀវៃដដែល មនុស្សជាសัตว์មួយក្នុងសង្គមគេត្រូវតែរស់នៅក្នុងសង្គមត្រូវតែរស់នៅជាមួយនឹងសមាជិកនៃគ្រួសារខ្លួននិងអ្នកដទៃទៀតបើគេចេះតែធ្វើអំពើផ្សេងផ្សេងដែលនាំឲ្យខូចបរិយាកាសទាំងស្រុងនៅជុំវិញខ្លួនដែលបង្កបង្កើតភាពមិនចុះសម្រុងគ្នានៅគ្រប់ទីកន្លែងដែលធ្វើឲ្យខូចសន្តិភាពនៅគ្រប់កន្លែងតើមនុស្សនេះអាចនឹងមានសន្តិភាពនិងសុខដុមរមនាដោយម្ដេចកើតបើខ្ញុំដុតភ្លើងនៅជុំវិញខ្លួន ในจุมเวงคลุนขย่อมเมียนเพลิงแช่สัตว์แต่เพลิงแช่ตาอาจรวงจำเพียบต่อแจ๊ะเพียบสงบสงีมในกรงกลวนโดยมันได้การมันกาเตโดยฉะนั้นขย่อมเตยจะช่วยถวายปริยาการเมียนสันติเพียบเมียนเพียบสงบสงีมแทนเตี้ยหายตัวแต่ถวายนี้เตยขย่อมอาจปิศาจเคยสันติเพียบหนึ่งเพียบสงบสงีมได้รวนในกรงปริยาการในบ้านเป็นแมนหายเดียวปลายเตยจะจับลางจับลางปนตาย ท้อปลายเตยจิตจิตบานลวงปิดประกอบบ้านลูกตราแต่กิจจับดามปะในบ้านเฮ้ยบกุลเนี่ยตราดังหนึ่งนอมเกตดอตีจุมเรือดาปิสาวเคินจับบับทอมจีดตามกาปิสาวเวียนหนึ่งปลายเตยจิตจิตบานนะถ้าขยมมันอาจประพฤติอำเภอนามุ้ยดอยกายหรือดอยเวจ้าได้ถือตุกเนี่ยดอตีบานเตประสันบักขยมมันบานบังกองบังกายกำหังกาสอบเพิ่มกาเพียบาดกาชนีนี่ในขนมจัด ខ្ញុំមិនអាចលួចរបស់អ្វីមួយបានទេបើសិនណាខ្ញុំមិនបានបង្កបង្កើតការលោភលន់ជាខ្លាំងខ្ញុំមិនអាចប្រព្រឹត្តខុសក្នុងការបានទេប្រសិនបើខ្ញុំមិនបានបង្កបង្កើតការមតណ្ហាហើយតាមរបៀបនេះ
ប្រហែលដោយមកពីគំនិតអាត្មានិយមសេចក្តីច្រណែនឬគ្រឿងសាងមងណាមួយខ្ញុំបង្កបង្កើតភាពអកុសលទាំងនេះនៅក្នុងចិត្តហើយលុះត្រាតែធ្វើយ៉ាងនេះទើបខ្ញុំអាចប្រព្រឹត្តអំពើណាមួយដោយកាយឬដោយវាចាដែលធ្វើទុកអ្នកដទៃបានតាមការពិសោធន៍អ្នកដែលបានដើរនៅលើមាគ៌ាធម៌នឹងយល់រឿងនេះហើយតាមការពិសោធន៍គេនឹងយល់ដែរថាកាលណាគេបង្កបង្កើតភាពអកុសលណាមួយនៅក្នុងចិត្តដូចជាកំហឹង តណ្ហាការភ័យខ្លាចការស្អប់ខ្ពើមការព្យាបាទការឈ្នានីសភាពអាត្មានិយមសេចក្តីច្រណែនការលោភលន់ឬគ្រឿងសែងមងណាមួយនៅក្នុងចិត្តធម្មជាតិមិនចង់បានរបស់ទាំងនោះទេរបស់ទាំងនោះប្រឆាំងនឹងច្បាប់ធម្មជាតិហើយធម្មជាតិចាប់ផ្ដើមធ្វើទោសគេគេត្រូវតែទទួលទណ្ឌកម្មភ្លាមឥឡូវនេះនៅក្នុងជាតិនេះក្រោយពេលស្លាប់ទណ្ឌកម្មនឹងកើតមានឡើងទៀតប៉ុន្តែ យើងទុករឿងជាតិក្រោយមួយអន្លើសិនចុះយើងមិននិយាយថាកុំអោយជឿនោះទេតែសូមទុករឿងនេះមួយអន្លើសិនចុះអ្នកត្រូវទទួលទណ្ឌកម្មភ្លាមក្នុងពេលឥឡូវនេះនៅក្នុងជាតិនេះមនុស្សគ្រប់គ្នាដែលបានដើរលើមាគ៌ាធម៌នឹងយល់ថាធម្មជាតិនឹងធ្វើទោសយើងពីព្រោះកាលណាយើងបង្កបង្កើតកំហឹងយើងនឹងប្រែទៅជាអន្ទះអន្ទែងទៅជាមិនសប្បាយទៅជារងទុក្ខខ្លាំងណាស់យើងមិនអាចបង្កបង្កើតកំហឹងដោយមានសន្តិភាព មានភាពស្ងប់ស្ងៀមបានទេមិនបានទេយើងនឹងប្រែទៅជាអន្តែអន្តែងជាពុំខានដូចគ្នានេះដែរបើខ្ញុំបង្កបង្កើតកិលេសណាមួយខ្ញុំនឹងប្រែទៅជាអន្តែអន្តែងច្បាប់ធម្មជាតិវាយ៉ាងដូច្នេះឯងធម្មជាតិបានចាប់ផ្ដើមធ្វើទុះខ្ញុំបើខ្ញុំវាចាអំពើបែបនេះហើយមិនបង្កបង្កើតកិលេសនៅក្នុងចិត្តទេនោះធម្មជាតិនឹងចាប់ផ្ដើមឲ្យរង្វាន់ខ្ញុំមានសន្តិភាពយ៉ាងខ្លាំង វាប្រែទៅជាច្បាស់ណាស់ថានេះជាច្បាប់ធម្មជាតិកុំធ្វើទុកអ្នកដទៃកុំធ្វើឲ្យអ្នកដទៃឈឺចាប់កុំធ្វើអំពើណាមួយដោយកាយឬដោយវាចាដែលរំខានអ្នកដទៃពីព្រោះអ្នកបានចាប់ផ្ដើមធ្វើទុកដល់ខ្លួនឯងអ្នកមិនដឹងរឿងនេះទេប៉ុន្តែអ្នកជាអ្នករងគ្រោះទីមួយនៃអំពើកំហឹងរបស់អ្នកបើអ្នកចង់សម្លាប់នរណាម្នាក់អ្នកបង្កបង្កើតកំហឹង នោះអ្នកនឹងត្រូវទទួលទោសភ្លាមៗនៅពេលនេះអ្នកជាអ្នកទទួលរងគ្រោះទីមួយនៃកំហឹងរបស់អ្នកផ្ទាល់នៃកិលេសរបស់អ្នកផ្ទាល់រឿងនេះនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងចំពោះអ្នកដែលនៅលើមាគ៌ាធម៌រួចមកនៅក្នុងទីជម្រៅដោយមកពីគេបានពិសោធន៍ឃើញការពិតនៅខាងក្នុងផ្នត់ចរិតរបៀបរស់នៅចាប់ផ្ដើមផ្លាស់ប្ដូរដោយស្វ័យប្រវត្តិដោយមកពីគេមិនបានពិសោធន៍ឃើញការពិតនៅខាងក្នុង រាល់ពេលគេយកចិត្តទុកដាក់តែនឹងរបស់ផ្សេងៗនៅខាងក្រៅគេមិនដឹងរបៀបដែលធម្មជាតិឲ្យរង្វាន់គេទេគេមិនដឹងអ្វីសោះឡើយឥឡូវនេះដោយសារការបដិបត្តិដែលអ្នកនឹងរៀននៅក្នុងរយៈពេល 10 ថ្ងៃនេះវានឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងដែលមិនមែនគ្រាន់តែតាមប្រាជ្ញាឆ្លៀវវៃទេមិនគ្រាន់តែតាមភក្តីភាពដោយមកពីប្រពុតបានត្រាស់សម្ដែងថាដូច្នេះដោយមកពីអ្នកបង្កើតសាសនាណាមួយថាដូច្នេះ ឬដោយមកពីកំពីណាមួយដែលចាស់ថាដូច្នេះនោះទេវាមិនបានការទេកាលណាវាប្រែទៅជាច្បាស់ឡើងច្បាស់ឡើងតាមរយៈការពិសោធន៍ដោយការពិសោធន៍ផ្ទាល់នោះទើបវាមានអ្វីមួយដូចជាកាលណាអ្នកយកដៃទៅលូកភ្លើងហើយដៃអ្នករលាកឥឡូវនេះអ្នកដឹងហើយអ្នកយកដៃទៅលូកភ្លើងទៅប៉ះភ្លើងវាធ្វើឲ្យអ្នកមានការឈឺចាប់ពេលក្រោយអ្នកប្រុងប្រយ័ត្នហើយមិនយកដៃទៅលូកភ្លើងទៀតទេអ្នកមិនចង់ឲ្យដៃរលាកភ្លើងទេដូច្នេះអ្នកត្រូវន
ហើយការណាអ្នកធ្វើអំពើកុសលអំពើល្អមួយដែលជួយអ្នកដតីអ្នកចាប់ផ្ដើមមានសន្តិភាពមានភាពស្ងប់ស្ងៀមនៃឋានសួគ៌នៅខាងក្នុងគេចាប់ផ្ដើមពិសោធន៍ឃើញយ៉ាងនេះហើយការពិសោធន៍នេះនឹងជួយឲ្យគេបដិបត្តិធម៌បានត្រឹមត្រូវ វាចាអំពើអាក្រក់ទាំងអស់ធ្វើតែអំពើល្អមេគីត្រូវបានពន្យល់យ៉ាងល្អិតល្អន់របៀបដែលអ្នកត្រូវដើរនៅលើមេគីមួយជំហានម្ដងមួយជំហានម្ដងមេគីទាំងស្រុងតាមភាសាក្នុងសម័យនោះយើងហៅថាអរិយៈអថង្គិកមៈមគ្គមានន័យថាផ្លូវអរិយៈមានន័យថាប្រសើរអរិយមគ្គក្នុងន័យថាអ្នកណាម្នាក់បានដើរនៅលើផ្លូវនេះមុខជានឹងប្រែទៅជាអរិយបុគ្គលមួយអង្គ គេអាចមានដើមកំណើតនៅស្រុកនេះឬស្រុកនោះពីសហគមន៍នេះឬសហគមន៍នោះ
ពីវណ្ណៈនេះឬវណ្ណៈនោះមានភេទនេះឬភេទនោះក៏មានអ្វីខុសគ្នាទេអ្នកណាក៏ដោយដែលដើរនៅលើមាគ៌ាធម៌មុខជានឹងប្រែទៅជាអរិយបុគ្គលបុគ្គលបរិសុទ្ធបុគ្គលមានចិត្តល្អបុគ្គលមានចិត្តបរិសុទ្ធហេតុដូច្នេះហើយបានជាគេហៅថាអរិយមគ្គអរិយៈអធង្គិកមគ្គអរិយៈអធង្គិកមគ្គមានចែកជា 3 ផ្នែកគឺសិលសមាធិនិងបញ្ញាសិលគឺធម្មចរិយាកុំធ្វើអំពើដោយកាយឬដោយវាចាដែលធ្វើទុកអ្នកដទៃក្នុងផ្នែកធម្មចរិយាគឺផ្នែកសិលនេះមានអង្គ 3 នៃមាគ៌ាគឺសម្មាវាចាសម្មាកម្មន្តសម្មាអាជីវៈ ពាក្យថាសម្មាសម្មាមានន័យថាត្រូវសម្មាវាចាគឺសម្ដីត្រូវវាត្រូវតែត្រឹមត្រូវត្រូវតែជាកុសលបើអ្នកដឹងថាអ្វីជាអកុសលហើយវាចាមិនប្រព្រឹត្តនោះអ្វីដែលនៅសល់ជាកុសលចំពោះសម្ដីត្រូវដោយវាចាតើអ្វីជាកុសលហើយអ្វីជាអកុសលពាក្យភូតភរពាក្យប្រគោះបោះបោកពាក្យដែលធ្វើឲ្យអ្នកដទៃឈឺចាប់ជាពាក្យអកុសល អ្នកឮគេនិយាយអ្វីមួយនៅកន្លែងណាមួយហើយនិយាយអំពីមនុស្សម្នាក់ទៅប្រាប់មនុស្សម្នាក់ទៀតអ្នកធ្វើឲ្យមិត្តភាពរបស់គេបែកបាក់អ្នកធ្វើឲ្យគេទៅជាសត្រូវនឹងគ្នានេះបានសេចក្តីថាអ្នកធ្វើអំពើអកុសលអ្នកនិយាយពាក្យរោយរាយឥតប្រយោជន៍នាំឲ្យខូចខាតពេលខ្លួនឯងនិងអ្នកដទៃអ្នកនិយាយបង្កាច់កេរ្តិ៍ឈ្មោះអ្នកដទៃគឺអ្នកធ្វើអំពើអកុសលដោយវាចាបើអ្នកវាចាអំពើអកុសលដោយវាចាទាំងនោះ នោះអ្វីៗដែលនៅសល់ជាអំពើកុសលជាអំពើល្អដោយវាចាជាសម្មាវាចាបន្ទាប់មកគឺសម្មាកម្មន្តៈអំពើកុសលដោយកាយយើងយកខ្នាតវាស់ដដែលមកប្រើអំពើណាមួយដែលធ្វើឲ្យសត្វដទៃឈឺចាប់ដែលធ្វើឲ្យសត្វដទៃមានទុក្ខជាអំពើអកុសលការសម្លាប់សត្វការលួចទ្រព្យគេការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តគ្រឿងពុលផ្សេងៗបើអ្នកវាចាអំពើទាំងអស់នេះនោះអំពើដោយកាយទាំងអស់របស់អ្នកនឹងប្រែទៅជាអំពើកុសលដោយឯកឯង អ្វីដែលនៅសល់ជាអំពើកុសលរួញមកសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវបើគេជាបបិចិត្តឬដូនជីជាសាមណៈឬជាតាបសនៅក្នុងករណីនេះគេត្រូវតែដើរបិណ្ឌបាតហើយឥតមានរសាររបស់អ្វីទុកជាមួយនឹងខ្លួនទេប៉ុន្តែក្រហមមិនត្រូវដើរបិណ្ឌបាតទេគេត្រូវតែធ្វើការចិញ្ចឹមជីវិត ហើយធ្វើការដោយតឹងរឹងដោយសុចរិតដោយមិនធ្វើទុកដល់អ្នកដទៃឥឡូវនេះខ្នាតបោះដដែលរបររកស៊ីការធ្វើចំនួនផ្សេងៗរបស់អ្នកត្រូវតែផ្ដល់កម្រៃដល់អ្នកប៉ុន្តែមិនត្រូវធ្វើទុកដល់អ្នកដទៃទេបើអ្នកបានទទួលកម្រៃជាច្រើនអំពីមុខរបររបស់អ្នកតែមុខរបរនេះធ្វើទុកអ្នកដទៃនោះវាមិនមែនជាសម្មាអាជីវៈមិនមែនជាការចិញ្ចឹមជីវិតត្រូវទេ ឧទាហរណ៍ការធ្វើចំនួនលក់គ្រឿងសាស្ត្រាវុធក្របរំសេវកំភ្លើងក្របកំភ្លើងក្របបែកក្របបែកបរិមាណូក្របបែកអ៊ីដ្រូហ្សែនគេនឹងបានប្រកាសច្រើនណាស់គេបានចំណេញច្រើនណាស់ប៉ុន្តែអ្នកដែលទិញគ្រឿងទាំងនោះគេនឹងប្រើដើម្បីសម្លាប់អ្នកដទៃនេះមិនមែនជាការចិញ្ចឹមជីវិតល្អទេមិនមែនជាការចិញ្ចឹមជីវិតត្រូវទេអ្នកខ្លះអាចនិយាយថាខ្ញុំមិនបានសម្លាប់ទេមែនហើយគេមិនបានសម្លាប់ ប៉ុន្តែគេជួយឧបត្ថម្ភអ្នកឯទៀតឲ្យសម្លាប់គេជួយលើកទឹកចិត្តអ្នកឯទៀតឲ្យសម្លាប់ដូច្នេះនេះមិនមែនជាការចិញ្ចឹមជីវិតត្រូវទេបើអ្នកណាម្នាក់រកស៊ីលក់សាច់លក់ត្រីហើយនិយាយថាខ្ញុំមិនបានសម្លាប់ទេគឺអ្នកផ្សេងទេដែលបានសម្លាប់ពិតមែនហើយប៉ុន្តែគេជួយលើកទឹកចិត្តឲ្យអ្នកឯទៀតឲ្យសម្លាប់ដូច្នេះនេះមិនមែនជាការចិញ្ចឹមជីវិតត្រូវទេគេអាចរកស៊ីចិញ្ចឹមសត្វពាហនៈហើយយកទៅលក់ឲ្យអ
kê chung rung nhạc đọt tây ở xâm lạp. Đồ chí nét mình men chỉ cả chỉ chăm chỉ vất trái tê. Kê ai rốc xí lụa thân ám pul. Nhạc đã tình thân ám pul, nâng dọc tư pra đầm bay xâm lạp nhạc đọt tây. Đồ chí nét mình men chỉ cả chỉ chăm chỉ vất trái tê. Tam rô biếp ni, chăm phu rô bò na có đòi. Bà nhạc rốc xí lụa tùm ninh đã chung rung nhạc đọt tây ở đạch sớ. Núc ca chân châm chỉ vật ni, mình men chỉ ca chân châm chỉ vật trai tê. Chôn ca chân châm chỉ vật khá miên phiếp hạ đối chi lò trăm trời đại. Phần tái miên mù là hết mình lò. Bà mù là hết mình lò, ca chân châm chỉ vật prai tư chi ạ của sò. Miên rương mũi cái nông chi vật phiếp rồi bọc nhông. Chi tràn chân nam nam mọc hời, ca kinh nhông mình toàn bàn chua bà thoa nơi lái.
ខ្ញុំមិនដែលដឹងសោះអំពីរបៀបពីនិតមើលរបស់ទាំងឡាយនៅខាងក្នុងខ្លួនប៉ុន្តែខ្ញុំនៅតែចាត់ទុកខ្លួនខ្ញុំថាជាអ្នកមានធម៌ជាអ្នកកាន់សាសនាម្នាក់ល្អណាស់ដោយបានប្រារព្ធធ្វើពិធីបូជានេះពិធីសាសនានោះធ្វើអំណោយនេះឬអំណោយនោះប៉ុន្តែខ្ញុំមិនដែលស្គាល់ព្រះធម៌បរិសុទ្ធទេថ្ងៃមួយមានសមាជិកគ្រួសារម្នាក់ឈ្មោះខ្លាំងហើយនៅពេលនោះគ្រូពេទ្យប្រចាំគ្រួសារមិននៅ มันอาจมาพยาบาลบ้านเตะโดยฉะนั้นខ្ញុំត្រូវតែទៅរកគ្រូពេទ្យមួយផ្សេងទៀតគ្រូពេទ្យនោះល្បីល្បាញណាស់តែគាត់មានការរវល់ខ្លាំងណាស់ដែរយើងមិនដឹងថាតើគាត់សុខចិត្តមកព្យាបាលអ្នកជំងឺនៅផ្ទះរបស់យើងឬទេខ្ញុំក៏ទៅរកជួបគាត់ដោយខ្លួនឯងដើម្បីនឹងសាកល្បងនិយាយបញ្ចុះបញ្ចូលគាត់ខ្ញុំទៅដល់ការិយាល័យគាត់ដែលធ្លាប់តែមានអ្នកជំងឺយ៉ាងច្រើន ប៉ុន្តែនៅពេលនោះមិនឃើញមានមនុស្សសោះគាត់នៅតែម្នាក់ឯងជាធម្មតាទេខ្ញុំមានសេចក្តីត្រេកអរណាស់ដោយឃើញគាត់នៅតែម្នាក់ឯងនេះមានន័យថាគាត់នឹងអញ្ជើញទៅផ្ទះខ្ញុំហើយប៉ុន្តែដោយមានការចង់ដឹងខ្ញុំបានសួរគាត់ថាលោកគ្រូពេទ្យជារៀងរាល់ថ្ងៃតែងតែមានអ្នកជំងឺច្រើនណាស់មកអង្គុយចាំបន្តកន្ទុយគ្នានៅមន្ទីរពិនិត្យរោគរបស់លោកហើយអ្វីបានជាថ្ងៃនេះគ្មានមនុស្សម្នាក់សោះដូច្នេះ ហើយដោយទឹកមុខស្ងួតគាត់ក៏ឆ្លើយថាក្នុងរដូវនេះវាធ្លាប់តែមានជំងឺឆ្លងណាមួយជានិច្ចឥឡូវនេះខ្ញុំមិនដឹងថាមកពីអីទេបានជាក្នុងឆ្នាំនេះគ្មានអ្វីកើតឡើងយ៉ាងដូចនេះសោះគ្មានជំងឺឆ្លងសោះគោលការណ៍ខ្ញុំសង្កត់ចិត្តខ្លាំងណាស់មុខរបរពេទ្យមុខរបរព្យាបាលរោគជាមុខរបរមួយប្រសើរណាស់បំរើអ្នកដទៃជួយគេឲ្យបានរួចផុតពីជំងឺប៉ុន្តែមើលចុះ គោលគំនិតរបស់លោកគ្រូពេទ្យនេះគាត់ចង់ឲ្យមានជំងឺឆ្លងកាន់តែច្រើនឡើងថែមទៀតមិនមែនគ្រូពេទ្យទាំងអស់សុទ្ធតែយ៉ាងដូចនេះទេយើងមិនត្រូវដាក់ទោសគ្រូពេទ្យទាំងអស់ទេប៉ុន្តែនេះជាករណីរបស់វិជ្ជាបណ្ឌិតនេះហើយខ្ញុំសង្កត់ចិត្តជាខ្លាំងប៉ុន្តែនៅពេលនោះខ្ញុំមិនដឹងរបៀបពិនិត្យមើលការពិតនៅខាងក្នុងខ្លួនទេហើយកាលណាគេមិនដឹងរបៀបពិនិត្យមើលការពិតនៅខាងក្នុងខ្លួនគេចេះតែឃើញកំហុសអ្នកដទ
កាលដែលខ្ញុំចាប់ផ្ដើមបដិបត្តិបច្ចេកទេសនេះភ្លាមដោយពិនិត្យមើលការពិតនៅខាងក្នុងខ្លួនខ្ញុំបានឃើញថាអោការពីមុនខ្ញុំជាមនុស្សអាក្រក់ជាងបណ្ឌិតពេទ្យនេះទៅទៀតខ្ញុំបានកើតនៅក្នុងសហគមន៍អ្នកជំនួញក្នុងគ្រួសារអ្នកជំនួញហើយខ្ញុំស្គាល់អ្នកជំនួញនិងគោលគំនិតរបស់គេច្បាស់ណាស់យើងមានពាក្យនិយាយផ្ទាល់របស់យើងឧបមាថាមានចម្បាំងឬទូរភិក្សការអត់ឃ្លាន នៅពេលនោះគ្រឿងឧបភោគបរិភោគមិនសូវមានដូច្នេះតម្លៃទំនិញចាប់ផ្ដើមឡើងយ៉ាងរហ័សតាមភាសារបស់អ្នកជំនួញយើងនិយាយថាតម្លៃទំនិញកំពុងតែល្អប្រសើរណាស់អស្ចារណាស់តម្លៃទំនិញកំពុងតែល្អប្រសើរណាស់យើងលក់បានថ្លៃបានចំណេញច្រើនទំនិញទាំងប៉ុន្មានដែលយើងបានកកទុកនិងនាំឲ្យបានចំណេញច្រើនតម្លៃទំនិញកំពុងតែល្អប្រសើរណាស់ ហើយកាលណាគ្មានទូរភិក្ខគ្មានចម្បាំងទេនៅពេលនោះគ្រឿងឧបភោគបរិភោគមានច្រើនតម្លៃទំនិញក៏ចុះថោកហើយយើងនិយាយដោយព្រួយបារម្ភថាអូតម្លៃទំនិញរលំហើយតម្លៃអាក្រក់សែនអាក្រក់តើអាកប្បកិរិយាអីគោលគំនិតអីក៏អាក្រក់ម្លេះយើងមិនរវល់នឹងប្រជាជនរងទុកទេយើងត្រូវតែបានប្រាក់កាសរបស់យើងអូគេមិនយល់រឿងនេះទេ បើសិនគេមិនចាប់ផ្ដើមពីនិតមើលការពិតនៅខាងក្នុងគេនៅតែជាប់ជំពាក់នឹងភាពចំគួតនេះខ្លាំងណាស់ការធ្វើជំនួញគ្មានអ្វីទាស់ខុសទេគេត្រូវតែរកប្រាក់កាសដោយសមហេតុសមផលដោយមិនធ្វើទុកអ្នកដទៃហើយចេះគិតឃើញថាគេដើរតួនាទីយ៉ាងសំខាន់មួយក្នុងការបម្រើសហគមន៍តាមរបៀបពិសេសនេះគេអាចប្រកបមុខរបរណាមួយក៏បានដែរប៉ុន្តែបើគេមានគោលគំនិតថា ខ្ញុំកំពុងតែបម្រើសង្គមតាមមុខរបររបស់ខ្ញុំហើយបានទទួលថ្លៃឈ្នួលពីសង្គមមកវិញនោះការបម្រើសង្គមនឹងប្រែទៅជាសំខាន់ថែមទៀតថ្លៃឈ្នួលប្រកាសជាមានគ្មានអ្វីទាស់ខុសទេអ្នកជំនួញទិញទំនិញអំពីម្ចាស់រោងចក្រហើយចែកទៅឲ្យអ្នកប្រើប្រាស់គ្មានអ្វីទាស់ខុសទេក្នុងរឿងនេះអ្នកប្រើប្រាស់នីមួយៗមិនអាចរត់ទៅរកម្ចាស់រោងចក្រដើម្បីនឹងរករបស់ដែលខ្លួនត្រូវការនោះទេ វាត្រូវតែមានឈ្មួញកណ្ដាលម្នាក់ប៉ុន្តែឈ្មួញកណ្ដាលនេះបើគេចាប់ផ្ដើមគិតថាខ្ញុំមកនេះ
ដើម្បីនឹងធ្វើអាជីវកម្មឲ្យបានប្រាក់កាសនៅពេលនោះការប្រណាំងប្រជែងដើម្បីរកតែប្រាក់នេះនឹងធ្វើឲ្យមនុស្សនេះទៅជាឆ្កួតនៅឆ្ងាយណាស់អំពីប្រធម៌ការធ្វើយ៉ាងនេះនាំឲ្យនៅឆ្ងាយណាស់ពីប្រធម៌សម្មាអាជីវៈចង់ឲ្យអ្នកមានឆន្ទៈល្អមានគោលគំនិតល្អដើម្បីនឹងរកប្រាក់កាសដោយមិនធ្វើទុកអ្នកដទៃក្នុងការបម្រើមនុស្សលោកសមាជិកសង្គមម្នាក់ៗ ដែលទួនាទីរបស់ខ្លួនដើម្បីបម្រើសង្គមតាមសមត្ថភាពរបស់ខ្លួនទាំងបីនេះសម្មាវាចាសម្ដីត្រូវសម្មាកម្មន្តៈអំពើដោយកាយត្រូវសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវទាំងអស់នេះចូលទៅក្នុងផ្នែកទី1របស់ធម៌គឺសីលធម្មចរិយាបើគ្រូបង្រៀនធម៌គ្រាន់តែបង្រៀនតែប៉ុណ្ណោះនោះមិនមែនជាបុគ្គលត្រាស់ដឹងទេ បុគ្គលត្រាស់ដឹងបង្រៀនធម៌ទាំងស្រុងបើគ្រាន់តែបង្រៀនមនុស្សថាឱមនុស្សលោកទាំងឡាយហើយអ្នកមិនត្រូវធ្វើនេះអ្នកមិនត្រូវធ្វើនោះតែប៉ុណ្ណោះទេនោះមនុស្សគ្រាន់តែលឺតាមត្រចៀកម្ខាងហើយវាក៏ចេញតាមត្រចៀកម្ខាងទៀតបាត់ទៅហើយនេះគ្រាន់តែជាធម៌មួយផ្នែកតែប៉ុណ្ណោះវាគ្មានឲ្យផលអ្វីទេពីព្រោះគេដឹងច្បាស់ណាស់ថាគេមិនត្រូវធ្វើនេះគេមិនត្រូវធ្វើនោះទេតែគេនៅតែធ្វើដដែលតទៅទៀត អ្នកប្រមឹកដឹងច្បាស់ថាការញៀនស្រាជាការមិនល្អចំពោះគេទេគេត្រូវតែលះបង់វាចោលវាអាក្រក់ណាស់អ្នកលេងល្បែងស៊ីសងដឹងច្បាស់ណាស់ថាខ្ញុំមិនត្រូវធ្វើយ៉ាងនេះទេប៉ុន្តែកាលណាពេលមកដល់គេភ្លេចអ្វីៗទាំងអស់គេនៅតែផឹកគេនៅតែលេងល្បែងដដែលតើមកពីហេតុអ្វីពីព្រោះគេមិនអាចត្រួតត្រាចិត្តគេមិនអាចធ្វើម្ចាស់លើចិត្តបានគេនៅតែជាខ្ញុំកញ្ចាស់នៃចិត្តផ្ទាល់របស់គេ គេជាខ្ញុំកញ្ចាស់ផ្នត់ចរិយារបស់គេផ្ទាល់នៅក្នុងទីជំរៅបើគ្រាន់តែទេសនាយ៉ាងនេះធម៌មិនទាន់មានលក្ខណៈពេញលេញនៅឡើយទេគ្រាន់តែនិយាយអំពីសិលប៉ុណ្ណោះមិនមានប្រយោជន៍អ្វីទេត្រូវតែមានជំហានជាបន្ទាប់មួយទៀតគឺសមាធិការត្រួតត្រាលើចិត្តអ្នកត្រូវតែរៀនរបៀបដើម្បីធ្វើម្ចាស់លើចិត្តអ្នកផ្ទាល់អ្នកត្រូវតែរៀនរបៀបដើម្បីធ្វើចិត្តឲ្យមូលដែលមានមូលដ្ឋានជាកុសល កុសលចិត្តតសៈឯកគតាការធ្វើចិត្តឲ្យមូលដែលមានមូលដ្ឋានជាសេចក្តីបរិសុទ្ធនេះហើយជាសមាធិក្នុងផ្នែកសមាធិនេះមានអង្គ៣ទៀតគឺសម្មាវាយាមៈសម្មាសតិនិងសម្មាសមាធិសម្មាវាយាមៈប្រែមកថាការប្រឹងប្រែងត្រូវការហាត់វឹកវើនត្រូវការណាកាយអ្នកទន់ខ្សោយការណាកាយអ្នកឈឺគ្មានសុខភាព អ្នកត្រូវតែធ្វើការហាត់វឹកវើនខ្លះបើកាយអ្នកទន់ខ្សោយខ្លាំងរហូតទាល់តែអ្នកមិនអាចដើរបានពីបីជំហានផងអ្នកចេះតែត្រេតត្រោទៅខាងនេះត្រេតត្រោទៅខាងនោះមានអ្នកខ្លះនឹងនិយាយទូន្មានថាអ្នកត្រូវតែហាត់ប្រាណរបៀបនេះត្រូវធ្វើឲ្យសាច់ដុំឡើងខ្លាំងត្រូវធ្វើឲ្យកាយអ្នកឡើងខ្លាំងដូចគ្នានេះដែរកាលណាចិត្តប្រែទៅជាទន់ខ្សោយហើយអ្នកទាំងអស់គ្នាដែលធ្វើការអរិយៈពេល២ថ្ងៃមកហើយនេះបានសង្កេតឃើញហើយថា
ត្រូវទៅខាងនេះត្រូវទៅខាងនោះជាចិត្តពិការជាចិត្តមិននឹងនោអ្នកត្រូវតែធ្វើការហាត់វឹកវើនខ្លះដើម្បីឲ្យវានឹងនោឲ្យវារឹងមាំមួនឲ្យវាមានសុខភាពមានគុណភាពល្អការហាត់វឹកវើនណាមួយដែលធ្វើឲ្យចិត្តអ្នកមានសុខភាពល្អជាការហាត់វឹកវើនល្អនេះជាសម្មាវាយាមៈមានការហាត់វឹកវើន 4 យ៉ាងក្នុងធម៌ការហាត់វឹកវើននីមួយៗគឺពិនិត្យមើលខ្លួនឯងការហាត់វឹកវើនទី1គឺការពិនិត្យមើលខ្លួនឯងទោះបីនៅផ្ទៃខាងលើនៃចិត្តក៏ដោយនៅពេលបច្ចុប្បន្ននេះខ្ញុំមានគុណវិបត្តិនេះក្តីគុណវិបត្តិនោះក្តីត្រូវតែកំចាត់វាចេញត្រូវតែកំចាត់គុណវិបត្តិដែលមាននៅចេញនេះជាការហាត់វឹកវើនល្អទី1ការហាត់វឹកវើនទី2ត្រូវពិនិត្យមើលចិត្តខ្លួនឯងជាថ្មីទៀត ចិត្តខ្ញុំក៏មានគុណវិបត្តិពិសេសនេះឬគុណវិបត្តិពិសេសនោះទេរួចហើយត្រូវបិទទ្វារទាំងអស់នៃចិត្តរបស់អ្នកគ្រឿងសាងមងណាដែលគ្មាននៅក្នុងចិត្តត្រូវកុំបណ្ដោយឲ្យវាចូលមកទៀតនេះជាការហាត់វឹកវើនល្អទី2ការហាត់វឹកវើនល្អទី3ត្រូវតែពិនិត្យមើលចិត្តខ្លួនឯងជាថ្មីទៀតចិត្តខ្ញុំមានគុណសម្បត្តិពិសេសនេះគុណសម្បត្តិពិសេសនោះ ត្រូវកំពុងរីកធាតអាត្មានិយមដោយមកពីហេតុនេះត្រូវកំពុងរីកមោទនភាពដោយមកពីហេតុនេះគុណសម្បត្តិនេះមាននៅទីនេះនេះជាការពិតឥឡូវនេះខ្ញុំត្រូវតែខំរក្សាការពារវាទុក
ខ្ញុំត្រូវតែខំបង្កើនចំនួនវាឡើងទៀតការហាត់វឹកវើនល្អទី4ត្រូវតែពិនិត្យមើលចិត្តខ្លួនឯងជាថ្មីទៀតហើយបើអ្នកសង្កេតឃើញថាមិនទាន់មានគុណសម្បត្តិពិសេសនេះគុណសម្បត្តិពិសេសនោះនៅឡើយទេនោះត្រូវតែបើកទ្វារចំហទាំងអស់នៃចិត្តទទួលស្វាគមន៍គុណសម្បត្តិដែលគ្មាននៅទីនេះត្រូវតែចូលមកនេះជាការហាត់វឹកវើនល្អទាំង4ដែលធ្វើឲ្យចិត្តរឹងប៉ឹងល្អ នេះជាកិច្ចការដែលអ្នកបានចាប់ផ្ដើមធ្វើដោយមិនចំពោះរួចមកហើយហើយជំហានជាបន្ទាប់គឺសម្មាសតិការមានសតិដឹងត្រូវតើសតិដឹងត្រូវយ៉ាងដូចម្ដេចសតិដឹងអំពីការពិតនៅពេលនេះអំពីរចនាសម្ព័ន្ធកាយនិងរចនាសម្ព័ន្ធចិត្តរបស់អ្នកផ្ទាល់នេះជាសតិដឹងត្រូវសតិដឹងមិនអាចដឹងអំពីអតីតកាលបានទេ ពាក្យសតិមានន័យពីរយ៉ាងន័យទី1គឺការចងចាំន័យនេះគ្មានអ្វីតាក់ទងជាមួយនឹងផ្នែកនេះរបស់ធម៌ទេការចងចាំគឺចងចាំអំពីអតីតកាលអ្នកចេះតែគិតអំពីអតីតកាលនេះមិនមែនជាសម្មាសតិមិនមែនជាសតិដឹងត្រូវទេសតិមិនអាចដឹងអំពីអនាគតកាលបានទេអ្នកគ្រាន់តែអាចនឹកគិតអ្នកគ្រាន់តែអាចនឹកស្រមៃអ្នកគ្រាន់តែអាចយល់សប្តិឃើញតែប៉ុណ្ណោះនេះវាគ្មានប្រយោជន៍អ្វីទេ សតិដឹងជាសតិដឹងពិតប្រាកដលុះត្រាតែអ្នកនៅជាមួយនឹងសតិដឹងការពិតនៃពេលនេះតាមភាពដែលវាបញ្ចេញខ្លួនឲ្យឃើញពីពេលមួយទៅពេលមួយពីពេលមួយទៅពេលមួយហើយការពិតអំពីខ្លួនអ្នកផ្ទាល់នេះគឺចិត្តនិងកាយទាំងពីរនេះរួមបញ្ចូលគ្នានេះហើយជាកិច្ចការដែលអ្នកបានចាប់ផ្ដើមធ្វើអ្នកបានចាប់ផ្ដើមពីនិតមើលដង្ហើមចូលដង្ហើមចេញ ពីមួយខណៈទៅមួយខណៈតាមភាពពិតរបស់វាបើវាវែងដឹងថាវាវែងបើវាខ្លីដឹងថាវាខ្លីបើវាឆ្លងកាត់តាមរន្ធច្រមុះឆ្វេងដឹងថាវាឆ្លងកាត់តាមរន្ធច្រមុះឆ្វេងបើវាឆ្លងកាត់តាមរន្ធច្រមុះស្ដាំដឹងថាវាឆ្លងកាត់តាមរន្ធច្រមុះស្ដាំបើវាឆ្លងកាត់តាមរន្ធច្រមុះទាំងពីរខាងដឹងថាតាមរន្ធច្រមុះទាំងពីរខាងតែប៉ុណ្ណោះគ្រាន់តែដឹងការពិតតាមភាពពិតរបស់វាតែប៉ុណ្ណោះ ពិតមែនហើយចំពោះសិស្សថ្មីកាលណាអ្នកមិនអាចដឹងដង្ហើមដែលប្រែទៅជាល្អល្អន់ពេកនោះគេអនុញ្ញាតឲ្យអ្នកដកដង្ហើមដោយចេតនាទ្រង់ខ្លាំងបន្តិច 2-3 ដងប៉ុន្តែគ្រាន់តែ 2-3 ដងតែប៉ុណ្ណោះរួចហើយអ្នកត្រូវត្រឡប់មករកដង្ហើមធម្មជាតិដង្ហើមធម្មតាវិញដើម្បីឲ្យអ្នកបង្កើនលទ្ធភាពពង្រីកសមត្ថភាពក្នុងការស្ទង់ដឹងដង្ហើមល្អិតល្អន់បំផុតឲ្យបានច្បាស់លាស់ណាស់ ទាល់តែយ៉ាងនេះទើបអ្នកអាចពិតជានៅជាមួយនឹងការពិតបានតាមភាពពិតរបស់វាមិនមែនតាមភាពដែលអ្នកចង់បានទេតែតាមភាពពិតរបស់វានេះហើយដែលគេហៅថាយថាភូតៈតាមភាពពិតរបស់វាពីពេលមួយទៅពេលមួយតាមភាពពិតរបស់វាអ្នកបានធ្វើកិច្ចការនេះរួចហើយម្យ៉ាងទៀតមេគាទាំងស្រុងនាំអ្នកពីការពិតយ៉ាងក្រោតក្រៀតយ៉ាងខ្លាំងក្លា ពីការពិតកករឹងពីការពិតតាមអាការៈខាងក្រៅពីព្រោះនេះហើយដែលអ្នកកំពុងតែពិសោធន៍ឃើញមុនដំបូងរួចហើយអ្នកបន្តទៅមុខទៀតអ្នកបន្តទៅមុខទៀតឆ្ពោះទៅរកការពិតដែលកាន់តែល្អិតល្អន់ឡើងល្អិតល្អន់ឡើងអ្នករករកវិស័យទាំងមូលនៃរចនាសម្ព័ន្ធកាយនេះតាំងពីការពិតយ៉ាងក្រោតក្រៀតបំផុតទៅដល់ការពិតយ៉ាងល្អិតល្អន់បំផុតអ្នករករកវិស័យទាំងមូលនៃរចនាសម្ព័ន្ធចិត្តនឹងចែកទៅសឹកនៅក្នុងចិត្ត តាំងពីការពិតយ៉ាងក្រោតក្រៀតបំផុតទៅដល់ការពិតយ៉ាងល្អិតល្អន់ជាទីបំផុតតាមភាសានីសម័យនោះប្រពុតទ្រង់ត្រាស់ថាឧឡារិកោពីឧឡារិកោទៅសុខុមាជំហាននីមួយៗត្រូវតែឆ្ពោះទៅរកសុខុមាសុខុមាល្អិតល្អន់ទៅល្អិតល្អន់ទៅអ្នកឆ្លងកាត់វិស័យទាំងស្រុងនៃភាពល្អិតល្អន់របស់ចិត្តនិងកាយរួចហើយអ្នកពិសោធន៍ឃើញអ្វីមួយដែលនៅហួសពីចិត្តនិងកាយ អ្នកនឹងសង្កេតឃើញថាវិស័យទាំងស្រុងនៃចិត្តនិងកាយជាវិស័យមួយដែលរបស់ទាំងឡាយកើតរលត់កើតរលត់មានការផ្លាស់ប្ដូរខ្លះកំពុងតែកើតឡើងការផ្លាស់ប្ដូរជានិច្ចមានដំណើរហូរជានិច្ចកំពុងតែកើតឡើងប៉ុន្តែកាលណាអ្នកឆ្លងកាត់ផុតវិស័យនេះនោះវាគ្មានអ្វីនឹងកើតឡើងហើយក៏វាគ្មានអ្វីនឹងរលត់ទៅវិញទេនេះជាការពិតចុងបំផុតគ្មានទីបញ្ចប់ជារបស់ដែលគេមិនអាចនឹងស្មានបាន នៅលើមាគីគ្មានអ្វីមួយត្រូវស្មានទេគ្មានអ្វីមួយត្រូវទទួលដោយមកពីប្រពុតបានត្រាស់ថាដូច្នេះទេឬមកដោយពីគ្រូអ្នកបានថាដូច្នេះទេ
អ្នកត្រូវតែពិសោធន៍ឲ្យឃើញការពិតចុងបំផុតហើយការពិសោធន៍ឃើញនេះនឹងធ្វើឲ្យអ្នកទៅជាមនុស្សម្នាក់ដែលផ្លាស់ប្ដូរទាំងស្រុងការពិសោធន៍ឃើញការពិតចុងបំផុតបរមត្ថសច្ចៈសូម្បីតែពីឬបីវិនាទីក៏ដោយក៏ធ្វើឲ្យគេទៅជាអរិយបុគ្គលមួយអង្គបានដោយឯកឯងហើយមានគៀទាំងស្រុងនៅពេលដែលអ្នកបន្តទៅមុខទៀតតាំងពីការពិតក្រោតក្រៀតទៅដល់ការពិតលន់លន់ ជាដំណើរការនៃការធ្វើចិត្តឲ្យបរិសុទ្ធអ្នកនឹងយល់រឿងនេះនៅពេលដែលអ្នកបន្តដំណើរតទៅមុខនៅលើមាគីដូច្នេះរបស់មួយច្បាស់ណាស់គឺថាអ្នកបន្តដំណើរទៅមុខទៀតតាំងពីការពិតក្រោតក្រៀតឈ្មោះទៅរកការពិតលាត់ឡនប៉ុន្តែចូលយល់ថាអ្នកមិនអាចបង្កើតការពិតលាត់ឡនបានទេអ្នកត្រូវតែទុកភារៈនេះជូនព្រះធម៌អ្នកត្រូវតែទុកភារៈនេះឲ្យធម្មជាតិហើយធម្មជាតិនឹងចេះតែធ្វើការនេះ ដូច្នេះចំពោះអ្នកអ្វីក៏ដោយដែលបញ្ចេញខ្លួនមកអ្នកគ្រាន់តែមានសតិដឹងតែប៉ុណ្ណោះជាដំបូងអ្នកត្រូវដកដង្ហើមខ្លាំង 2 ឬ 3 ដងហើយមានសតិដឹងអំពីដង្ហើមនេះរួចហើយដោយឯកឯងដង្ហើមនឹងប្រែទៅជាល្អិតល្អន់ទៅល្អិតល្អន់ទៅស្រទន់ទៅស្រទន់ទៅឆ្មាល់ទៅឆ្មាល់ទៅអ្នកត្រូវតែមានសតិដឹងអំពីដង្ហើមនេះឥឡូវនេះនៅថ្ងៃនេះ អ្នកមានសតិដឹងអំពីដង្ហើមប៉ះនៅផ្ទៃដែលមានកំណត់អ្នកបានរើសយកផ្ទៃតូចមួយព្រះពុទ្ធចង់ឲ្យយើងបដិបត្តិជាមួយនឹងផ្ទៃតូចមួយពីព្រោះដរាបណាផ្ទៃរឹតតែរួមតូចណាស់ដរាបនោះចិត្តនឹងប្រែទៅជាល្អិតអន្លើងល្អិតអន្លើងឆាប់ឆាប់អារម្មណ៍ឡើងឆាប់ឆាប់អារម្មណ៍ឡើងថ្ងៃស្អែកនិងថ្ងៃខានស្អែកអ្នកត្រូវតែបង្រួមផ្ទៃនេះឲ្យរឹតតែតូចថែមទៀតឥឡូវនេះអ្នកធ្វើការនៅក្នុងផ្ទៃត្រីកោណ នៅក្នុងផ្ទៃត្រីកោណនេះពេញមួយថ្ងៃអ្នកធ្វើការជាមួយនឹងដង្ហើមប៉ះជាមួយនឹងដង្ហើមប៉ះនៅត្រង់កន្លែងណាមួយនៅលើស្បែកខាងក្នុងរន្ធច្រមុះជាមួយនឹងដង្ហើមប៉ះនៅត្រង់កន្លែងណាមួយនៅរង្វង់ខាងក្រៅរន្ធច្រមុះជាមួយនឹងដង្ហើមប៉ះនៅកន្លែងណាមួយនៅផ្ទៃខាងក្រោមរន្ធច្រមុះលើបបោមាត់លើជាមួយនឹងដង្ហើមប៉ះជាមួយនឹងដង្ហើមប៉ះយប់នេះនឹងថ្ងៃស្អែកពេញមួយថ្ងៃ អ្នកនឹងពិសោធន៍ឃើញរបស់មួយដែលល្អិតល្អន់ជាងមុនដង្ហើមប៉ះនេះនៅតែមានគ្រប់ពេលប៉ុន្តែអ្នកមិនដែលរវល់នឹងមានសតិដឹងអំពីវាទេពីព្រោះអ្នកមិនដែលបដិបត្តិធម៌សោះឥឡូវនេះដោយសារការបដិបត្តិអ្នកនឹងបានធ្វើចិត្តឲ្យមុតជាងមុនដើម្បីឲ្យដឹងអំពីដង្ហើមប៉ះនេះដូចគ្នានេះដែរមានរបស់យ៉ាងល្អិតល្អន់ដែលស្ថិតនៅទីនោះគ្រប់វេលាប៉ុន្តែអ្នកមិនដែលរវល់នឹងមានសតិដឹងអំពីវាទេ ឥឡូវនេះបច្ចេកទេសនេះនឹងជួយអ្នកហើយអ្នកនឹងចាប់ផ្ដើមដឹងអំពីវាការពិតនឹងប្រែទៅជាច្បាស់ណាស់ជាក់ស្ដែងណាស់អ្នកនឹងសង្កេតឃើញថាដង្ហើមដែលចូលទៅខាងក្នុងកាលណាវាចេញមកខាងក្រៅវិញវាមានកម្ដៅក្តៅបន្តិចកម្ដៅដង្ហើមចូលនិងកម្ដៅដង្ហើមចេញខុសគ្នាដង្ហើមចេញទ្រង់ក្តៅជាងបន្តិចនេះជាការពិតប៉ុន្តែអ្នកមិនដែលរវល់ដឹងពីវាទេវាគ្រាន់តែជាការធម្មតាតែប៉ុណ្ណោះ រួចមិនយូរប៉ុន្មានអ្នកនឹងពិសោធន៍ឃើញរបស់ខ្លះទៀតការពិតខ្លះដែលគ្មានអ្វីតាក់ទងសោះជាមួយនឹងដង្ហើមអ្នកប្រើដង្ហើមដើម្បីខិតទៅរកការពិតលាត់ឡនៅខាងមុខទៀតឥឡូវនេះទោះបីមិនប្រើដង្ហើមក៏ដោយតើមានអ្វីកើតឡើងអ្នកបានធ្វើការនៅត្រង់ផ្ទៃតូចនេះនៅត្រង់ផ្ទៃត្រីកោណនេះយប់នេះនៅថ្ងៃស្អែកអ្នកនឹងចាប់ផ្ដើមពិសោធន៍ឃើញប្រតិកម្មជីវៈគីមីខ្លះកើតមានឡើងនៅទីនេះ ប្រតិកម្មអេឡិចត្រូម៉ាញេទិកកើតមានឡើងនៅសពសរពាងកាយនៅពីពេញរចនាសម្ព័ន្ធកាយគ្រប់ពេលមានប្រតិកម្មជីវៈគីមីបែបណាមួយកើតមានឡើងហើយដោយមកពីហេតុនេះវេទនាបែបណាមួយក៏កើតមានឡើងដែរនៅសពសរពាងកាយទីកន្លែងណាដែលមានជីវិតវេទនានឹងមាននៅទីនោះនៅក្នុងផ្ទៃនេះអ្នកនឹងពិសោធន៍ឃើញវេទនាខ្លះ មិនចាំបាច់ថាវេទនាពិសេសបែបនេះឬវេទនាពិសេសបែបនោះទេវេទនាបែបណាក៏ដោយដែលកើតឡើងវាអាចជាធាតុក្តៅអ្នកអាចពិសោធន៍ឃើញធាតុក្តៅនៅក្នុងផ្ទៃនេះគ្រាន់តែនៅក្នុងផ្ទៃនេះតែប៉ុណ្ណោះធាតុក្តៅវាអាចជាកម្ដៅនៃរូបកាយវាអាចជាកម្ដៅនៃបរិយាកាសធាតុក្តៅអ្នកគ្រាន់តែពិនិត្យមើលថាវាមានធាតុក្តៅតែប៉ុណ្ណោះនៅពេលនេះវានឹងមានធាតុក្តៅអស់តែប៉ុណ្ណេះវាអាចជាធាតុត្រជាក់ វាអាចជាដំណើរបែកញើចូលគ្រាន់តែពិនិត្យមើលកុំធ្វើអ្វីឲ្យសោះវាអាចជារមាស់ចូលគ្រាន់តែពិនិត្យមើលរមាស់កុំធ្វើប្រតិកម្មទៅរកវាវារមាស់
បើអ្នកចាប់ផ្ដើមធ្វើប្រតិកម្មដោយអង្អែលឬអេសវីនោះវាមិនមែនជាសម្មាសតិទេសម្មាសតិគឺគ្រាន់តែពិនិត្យមើលតែប៉ុណ្ណោះកុំធ្វើអ្វីឲ្យសោះចូលគ្រាន់តែពិនិត្យមើលការពិតដែលបញ្ចេញខ្លួនវាមកឲ្យឃើញរមាស់បានចាប់ផ្ដើមឡើងខ្ញុំចាំមើលមើលតើអរិយៈពេលប៉ុន្មានទើបវាបាត់ទៅវិញវាប្រែទៅជារមាស់ឡើងរមាស់ឡើងប៉ុន្តែនៅទីបញ្ចប់វាក៏រលត់បាត់ទៅវិញ គ្មានរមាស់ណានៅរហូតទេវាមិនដែលថិតនៅរហូតទេចាំមើលមើលតើអរិយៈពេលប៉ុន្មានទើបវារលត់បាត់ទៅវិញវេទនាទាំងអស់វាមិនថិតនៅរហូតទេវាកើតឡើងហើយទោះយូរឬឆាប់វារលត់បាត់ទៅវិញវាកើតឡើងហើយទោះយូរឬឆាប់វារលត់បាត់ទៅវិញអ្នកគ្រាន់តែជាសាក្សីស្ងប់ស្ងៀមម្នាក់ដែលពិនិត្យមើលរបស់ដែលកើតឡើងវាអាចជារមាស់វាអាចជារសើបជួនកាលវាអាចឈឺដូចបន្លាមុត ជួនកាលវាអាចជាដំណើរបេះដូងញ័រដំណើរជីពចោលលោតវាអាចជាវេទនាភាពស្រាលវាអាចជាវេទនាភាពធ្ងន់វាអាចជាភាពគៀបសង្កត់វាអាចជាភាពតានតឹងវាអាចជាភាពក្រិចវាអាចជាការឈឺចុកចាប់វាអាចជាវេទនារីកភាពរួញវាអាចជាភាពស្រពន់វាអាចជាភាពស្ងួតវាអាចជាភាពសើមអ្វីក៏ដោយអ្នកមិនអាចជ្រើសរើសវេទនាបានទេគឺជាការពិនិត្យមើលដោយគ្មានការជ្រើសរើស ចូលទុកឲ្យព្រះធម៌បំពេញតួនាទីនេះចុះពីពេលមួយទៅពេលមួយអ្វីក៏ដោយដែលមិនចាញ់ខ្លួនមកនឹងហើយជាការពិតនៅពេលនេះហើយមុខងាររបស់អ្នកគឺគ្រាន់តែទទួលស្គាល់ហើយពិនិត្យមើលចូលពិនិត្យមើលដោយគ្មានប្រតិកម្មចូលគ្រាន់តែពិនិត្យមើលពិនិត្យមើលពិនិត្យមើលតែប៉ុណ្ណោះចូលកុំស្វែងរករបស់ដែលគ្មាននៅទីនេះពំនោះសោតទេអ្នកនឹងទៅជាវង្វេង អ្វីក៏ដោយដែលលេចចេញមកនៅទីនេះក្នុងផ្ទៃនេះអ្នកត្រូវតែទទួលស្គាល់ហើយពិនិត្យមើលអ្នកអាចពិសោធន៍ឃើញវេទនាមួយដែលមិនអាចដាក់ឈ្មោះឬដាក់ផ្លាកឲ្យបានទេមិនចាំបាច់ដាក់ឈ្មោះឬដាក់ផ្លាកឲ្យទេទោះបីវេទនាដែលអ្នកដាក់ឈ្មោះឬដាក់ផ្លាកឲ្យបានក៏ដោយក៏មិនត្រូវដាក់ឈ្មោះឬដាក់ផ្លាកឲ្យទេមិនត្រូវធ្វើទេរបស់ខ្លះកើតមានឡើងអ្នកគ្រាន់តែពិនិត្យមើលដោយឥតលំអៀងដោយគ្មានប្រតិកម្ម
ដែលមានចិត្តស្និទ្ធល្បងអ្នកពិតដោយមិនធ្វើប្រតិកម្មទៅរកវាតែប៉ុណ្ណោះដូច្នេះវេទនាបែបណាក៏ដោយជួនកាលអ្នកអត់ស្ទងឃើញវេទនាណាមួយឡើយវេទនាមាននៅត្រង់នោះគ្រប់ពេលនៅគ្រប់ចន្ទភាពតូចតូចទាំងអស់នៅលើកាយប៉ុន្តែចិត្តអ្នកនៅក្រោតក្រៀតពេកទាល់តែមិនអាចស្ទងឃើញការពិតលាត់លន់បាន ដូច្នេះជួនកាលបើមិនឃើញអ្វីសោះនៅក្នុងផ្ទៃដែលមានកំណត់នេះនោះសូមត្រឡប់មករកដង្ហើមវិញជាការល្អហើយអ្នកមានដង្ហើមជានិច្ចចូលចិត្តតែធ្វើការជាមួយនឹងដង្ហើមជាមួយនឹងដង្ហើមហើយស្រាប់តែមួយរំពេចនោះមានវេទនាមួយកើតឡើងក្នុងពេលនោះចូលយកចិត្តទុកដាក់នឹងវេទនាដែលកើតឡើងនេះហើយថិតនៅជាមួយនឹងវេទនានោះវេទនាបានរលត់បាត់ទៅវិញវេទនាផ្សេងទៀតអាចនឹងកើតឡើង វារលត់បាត់ទៅទៀតមានរបស់មួយផ្សេងទៀតអាចកើតឡើងហើយបើគ្មានអ្វីទេនោះចូលធ្វើការជាមួយនឹងដង្ហើមតទៅទៀតឬមួយដង្ហើមឬមួយវេទនាតែចូលយកចិត្តទុកដាក់ជាមួយនឹងវេទនាជួនកាលអ្នកអាចស្ទងឃើញវេទនាលើសពីមួយនៅត្រង់ផ្ទៃនេះវេទនាពីរឬបីក្នុងពេលជាមួយគ្នាចូលកុំច្របូកច្របល់ដោយមកពីហេតុនេះចូលរើសយកវេទនាមួយហើយ រយយកវេទនាណាដែលល្អិតអន់ជាងគេបងអស់វេទនាដែលខ្លាំងខ្លាំងអ្នកអាចស្ទងដឹងអំពីវាបានដោយងាយចូលទុកវាចោលទៅចូលយកចិត្តទុកដាក់នឹងវេទនាខ្សោយខ្សោយហើយសាកល្បងស្ទងឲ្យដឹងវេទនាដែលខ្សោយជាងគេនេះចិត្តអ្នកនឹងប្រែទៅជាឆាប់ចាប់អារម្មណ៍ឡើងឆាប់ចាប់អារម្មណ៍ឡើងល្អិតអន់ឡើងល្អិតអន់ឡើងដើម្បីនឹងអាចពិសោធន៍ឃើញវេទនាល្អិតអន់នេះចូលយល់ថាអ្នកត្រូវតែរក្សាសតិដឹង នៅក្នុងផ្ទៃដែលមានកំណត់នេះការនេះនឹងជួយធ្វើចិត្តអ្នកឲ្យមុតហើយឆាប់ចាប់អារម្មណ៍ឡើងឆាប់ចាប់អារម្មណ៍ឡើងបើអ្នកមិនដហើយឲ្យវារត់រាយនៅសពសរពាងកាយនោះចិត្តនឹងថិតនៅយ៉ាងក្រោតក្រៀតតែប៉ុណ្ណោះអ្នកមិនអាចចូលទៅក្នុងទីជំរៅបានទេហើយប្រពុតចង់ឲ្យអ្នកចូលទៅក្នុងទីជំរៅដូច្នេះនៅពេលដែលសតិអ្នកថិតនៅក្នុងផ្ទៃនេះវេទនាខ្លះចាប់ផ្ដើមលេចឡើងនៅផ្នែកអតីតនៃរូបកាយ
អ្នកមិនអាចបញ្ឈប់វាបានទេចូលកុំសារល្បងបញ្ឈប់វាតែចូលបំភ្លេចវាចោលទៅកុំយកចិត្តទុកដាក់នឹងវានៅកន្លែងផ្សេងទៀតរបស់ខ្លះកើតឡើងនៅត្រង់កន្លែងខ្លះកិច្ចការរបស់អ្នកគឺរុករកការពិតនៅក្នុងផ្ទៃនេះនៅក្នុងផ្ទៃត្រីកោនេះបើមានអ្វីមួយកើតឡើងនៅលើស្បែកក្នុងរន្ធច្រមុះបើវេទនាណាមួយលេចចេញមកខ្ញុំនឹងពិនិត្យមើលវា បើវេទនាណាមួយលេចចេញមកនៅខាងក្រោមរន្ធច្រមុះលើបបោមាត់លើនោះមែនហើយខ្ញុំនឹងពិនិត្យមើលវាប៉ុន្តែអ្វីៗដែលនៅហួសពីនោះខ្ញុំនឹងបំភ្លេចវាចោលនៅពេលនោះអ្នកនឹងឃើញថាចិត្តមានកំណត់នៅក្នុងផ្ទៃតូចមួយហើយដោយធ្វើការក្នុងផ្ទៃតូចមួយចិត្តនឹងប្រែទៅជាមុតឡើងមុតឡើងចូលធ្វើការតាមរបៀបនេះនៅយប់នេះនិងយប់ស្អែកពេញមួយថ្ងៃនេះជាសម្មាសតិ បន្តមកទៀតគឺសម្មាសមាធិសមាធិគឺការធ្វើចិត្តឲ្យមូលប៉ុន្តែសម្មាសមាធិវាផ្សេងពីនេះដែលមានមូលដ្ឋានជាកុសលតើមូលដ្ឋានជាកុសលយ៉ាងណាមិនដឹងគឺគ្មានមោហៈសេចក្តីល្ងង់ខ្លៅគ្មានការភាន់ច្រឡំគ្មានការយល់ខុសគ្មានការច្របូកច្របល់និងគ្មានការស្រមៃប្រឌិតទេវត្ថុអារម្មណ៍នៃការធ្វើចិត្តឲ្យមូលវាត្រូវទៅនៅជាមួយរបស់ពិតៗ អ្វីៗដែលអ្នកបដិបត្តិជាសមាសតិសតិដឹងអំពីការពិតនៅពេលនេះដែលអ្នកពិសោធន៍ឃើញនៅក្នុងផ្ទៃដែលមានកំណត់នេះនៅពេលនេះអ្នកមានសតិដឹងអំពីការពិតនៅពេលជាបន្ទាប់ក៏អ្នកនៅតែមានសតិដឹងអំពីការពិតទៀតនៅពេលបន្ទាប់មកទៀតក៏អ្នកនៅតែមានសតិដឹងអំពីការពិតទៀតតាមរបៀបនេះពីពេលមួយទៅពេលមួយពីខណៈមួយទៅខណៈមួយដោយគ្មានការរំខានបែបណាមួយឡើយ អ្នកចេះតែពិនិត្យមើលការពិតពីពេលមួយទៅពេលមួយពិនិត្យមើលវេទនានេះឬវេទនានោះវានឹងផ្លាស់ប្ដូរប៉ុន្តែសតិរបស់អ្នកស្ថិតនៅក្នុងផ្ទៃនេះហើយការពិតដែលបញ្ចេញខ្លួនវាមកឲ្យឃើញនៅពេលនេះមាននៅទីនេះពីពេលមួយទៅពេលមួយពីខណៈមួយទៅខណៈមួយដរាបណាអ្នកមានសតិដឹងបានយូរមិនដាច់ប៉ុណ្ណាដរាបនោះសមាធិអ្នកនឹងប្រែទៅជាមុតឡើងមុតឡើងខ្លាំងឡើងខ្លាំងឡើងបានប៉ុណ្ណោះដែរ នេះហើយជាសម្មាសមាធិសមាធិត្រូវពីព្រោះអ្នកស្ថិតនៅជាមួយនឹងការពិតដែលអ្នកពិសោធន៍ឃើញឥតមានជាប់តាក់ទងនឹងការស្រមៃប្រឌិតទេចិត្តអាចមូលបានជាមួយនឹងរបស់ស្រមៃប្រឌិតដូចជារូបរាងទ្រង់ទ្រាយនៃព្រះអាទិទេពនេះឬព្រះអាទិទេពនោះនៃអ្នកបង្កើតសាសនានេះឬសាសនានោះអ្នកអាចនឹងស្រមៃប្រឌិតរូបរាងឬទ្រង់ទ្រាយមនុស្សនេះឬទ្រង់ទ្រាយមនុស្សនោះ ហើយចិត្តទន្ទឹងដដែលដដែលដោយប្រើការស្រមៃប្រឌិតនៅក្នុងចិត្តចិត្តប្រែទៅជាមូលប៉ុន្តែនេះមិនមែនជាការពិតធម្មជាតិទេអ្នកយល់ថាសិលដែលអ្នកបានបដិបត្តិត្រូវនាំអ្នកទៅរកជំហានទី2គឺសមាធិហើយសមាធិដែលអ្នកកំពុងតែបដិបត្តិត្រូវនាំអ្នកទៅរកជំហានទី3គឺបញ្ញាសិលសមាធិបញ្ញាទាំង3នេះ សត្វតែចម្រើនជាលំដាប់ឆ្ពោះទៅរកគោលដៅទីបំផុតបើអ្នកយករបស់អ្វីផ្សេងដែលជារបស់សម័យប្រឌិតឬរបស់ដែលអ្នកបង្កបង្កើតផ្ទាល់បើអ្នកបង្ខំយករបស់ដែលគ្មាននៅទីនេះនោះវាមិននាំអ្នកទៅរកគោលដៅទីបំផុតទេដូច្នេះរបស់ជាអារម្មណ៍ត្រូវតែជារបស់ដែលលេចចេញមកនៅក្នុងផ្ទៃនេះហើយជារបស់ដែលអ្នកមានសតិដឹងគ្រាន់តែមានសតិដឹងតែប៉ុណ្ណោះ ពីពេលមួយទៅពេលមួយអ្នកមានសតិដឹងនៅក្នុងផ្ទៃដែលមានកំណត់នេះនេះជាសម្មាសមាធិពុំនោះសោតដូចជាខ្ញុំបានជម្រាបរួចមកហើយចិត្តអាចមូលបានជាមួយនឹងមោហៈជាមួយនឹងរបស់ស្រមៃប្រឌិតជាមួយនឹងការលោភលន់រាគៈឬក៏ជាមួយនឹងការស្អប់ខ្ពើមទោសៈជាមូលដ្ឋានអ្នកប្រហែលធ្លាប់បានឃើញព្រានព្រៃបបាញ់ដែលមានចិត្តមូលទាំងស្រុងទៅលើកំភ្លើងរបស់គាត់សត្វមួយដើរចូលមក គេតម្រង់បាញ់ហើយក៏សម្លាប់សត្វនោះចិត្តមូលមាននៅទីនោះប៉ុន្តែនេះមិនមែនជាសម្មាសមាធិទេមិនមែនចិត្តមូលត្រូវទេឆ្មាមួយឈរនៅចិត្តរុនកណ្ដុលដោយមានចិត្តមូលទាំងស្រុងកណ្ដុលចេញពីរុនមកហើយឆ្មាក៏លោតសង្គ្រប់រួចក៏ចាប់ស៊ីកណ្ដុលនោះទៅវាមានចិត្តមូលទាំងស្រុងតែវាគ្មានសម្មាសមាធិទេ អំពើកុសលដោយកាយឬដោយវាចានីមួយៗប្រព្រឹត្តឡើងដោយមានសមាធិមួយកម្រិតដោយមានចិត្តមូលមួយកម្រិតសូម្បីតែចោលដែលលួចឆក់របស់គេនៅក្នុងហោប៉ៅក៏វាមានចិត្តមូលដែរវាមានសតិដឹងចំពោះអ្វីៗដែលកំពុងធ្វើ
Tại mình men chia samasamathi tê. Samasamathi trời tạch kì miên lô phé, kì miên tô sát. Kà nà nẹ phì nật mơ đồng hàm, nẹ kì miên mô hạ sẽ kì đầy lưng ngôn khai tê. Kì miên kà trò bộ trò bó, ông pi kà bất, đại nẹ kông phung tại phì sao khơi tê. Đồng hàm miên nơi tì nụ. Đồng hàm pà. Men hơi đồng hàm pà miên nơi tì nụ. Hơi, ấy lớn, miên vệ tình yêu tình ổn nì. Vệ tình yêu miên nơi tì nụ hơi nẹ kông phung tại phì nật mơ. Nẹ mần men phì nật mơ ví, đòi miên kà lộp luân, rư kà sọ ọp kà phơm tê. Cứ kron tay chỉ mùi đồng hàm, đòi kì miên lô phẹt, kì miên tô sạc. Đôi kì niên đi đai, ấy lớn đi chỉ mùi nâng vệ tình yêu đà nẹ phì sao khơi nơi tì nì, kì miên lô phẹt, kì miên tô sạc tê. Rò bọc xênh, kron tay kà lang tay phò nó. Hơi nẹ phì nật mơ đòi ất lùm yên. Đòi ất lùm yên. Rò biếp ní, thưa ai sà mà thị, prai tới chìa sà ma sà mà thị. Hơi sà mà thị ní, chuối nẹ ở khách chô từ khăn vi sai chìa mần tốt, vi sai tì bấy cư bà nhà. Kà nà kì thưa chất ở bò rì xuất, mần kron tên nợ bà tây kháng lưu bà nọ tê. Sà lơ nôm nẹ tờ rộng sà mà thị, đà phùng rì kà trô tra lưu chất nơi trong nụ. Bọn tay kà trô tra lưu chất ní, miền trăm tờ bà tây kháng lưu tê. Bà nhà nôm nẹ ở chô từ khăn tì chùm rời. Bà nay tì bấy nơi thó, cư thưa chất ở bò rì xuất nơi khăn tì yàng chơi bòm phót. Nơi thân nạc đại kỳ hạc thà phẹ vang kẻ chất, cứ chia bà phúc nơi tục, đại cường sang mong tàng ớ, kẹt lang nơi tì nút, đại cường sang mong tàng ớ ní co kẹt lang, hái bằng can chùm nuôn nơi tì nút. Cùng nô cường sang mong chà, đại nẹ bàn cô tục, trời lang một thầy kháng lư, hai rồi liệt bạc. Lang một thầy kháng lư, hai rồi liệt bạc. Ní nâng tư chì bà nhà. Dương mân toàn phì phía xa phì bà nhà nơi thân ngài nị tê. Dương nâng bị phía xa nơi thằng ngày xa ách, bị phụ nơi thằng ngày khán xa ách, nẹ nâng châu từ khăn bị xa ách bà nhà. Từ xa đây nâng ca bà địa bắt trai tơ chỉ mùi kỳ nìa. Đôi chân nè, nơi thằng ngày xa ách, dương nâng bị phía xa ông bị bà nhà, đài nẹ nâng bà địa bắt nơi thằng ngày khán xa ách. Ấy lời ní nẹ nơi khăn bị xa ách sờ, nẹ cũng phung thầy cổ rộp sự khá bọt đáng ơ nơi nẹ bàn tổ túl, đau dọc chật tục đã đòi mọt chót chỉ tìm một phần. Hới nẹ cũng phung thầy bà địa bắt xa mà thị. Nẹ miên sở tệ đăng ổng phí ca bất nơi phá tây đề miên cầm nọt ní. Phí khả nạ mùi tơ khả nạ mùi. Phí khả nạ mùi tơ khả nạ mùi. Chôl pra bê l pra ọc ca ní. Đài miên sal chì mù lật thàn là ồ. Rùa nơi khăn ông bạc giá ca bạp ní. Khăn ông mà chạm mần đô l ca mật thàn bạp ní. Vì khá miên hẹt xâm áng ở vây. Đài nẹ trời thư ở đạch sở khá bót nà mùi lời. Hới nẹ miên ca sng ngọc sng nghiêm giang cực kron. Phiếp sng ngọc sng ngặt. Bà rìa ca lô nơi chùm vinh khuôn nẹ, đôi chân nè, thưa ca chỉ mùi nâng sà mà thị rô bò nẹ. Chôl dọc sà mà thị ni mọc bà bà. Pêl ni mùi xong khăn nà. Áo ca đà nẹ miên chìa áo ca lô nà. Ca bà cốt bà cung đà nẹ miên nơi tì ni. Hơi nâng phè thô ọc chà ni. Bà chai kà tê giang ọc chà. Bà chai kà tê mân bà ca nị cai. Bà chai kà tê xà co. Xong hẹt xong phó tam rô biếp vịt chìa xà lô nà. Chôl bà rô bò tiếng ọ ni. Đám bây chì côn nật hoa là ô, đám bây chì bà giáo, đám bây chì ca rùm đó rò bò nẹ bà tùa. Ca rùm đó, ông bì chùm nông cho vạc khăn học niêng này ạ vị chì, nay lô phẹt nâng tổ sạc. Hơi chênh ỏi phót vì tục tiếng ô, ruột kreep chân chuộc xoan tiệp hiếp bật bà gót, sô khá đông rùm nìa bật bà gót, sô phẹt mẹng cùl bật bà gót. Xôm ỏi nẹ tiếng ô, kreep chân chuộc xoan tiệp hiếp bật bà gót, sô khá đông rùm nìa bật bà gót. Sophia Mengkul, Pit Prakot. Bhavad Sav Mangalam.